Taចាំលឹកមានលឹកអីខ្លះខ្លះបាទនេះកន្លែងតាក់តាក់តោមិនសឹងភ្លេចសួរបាទតាក់តោជាណាតាក់តាក់តោម្លងហោតិអឺជាមន្ទិលរបស់បកលអ្នកឲ្យបាទចាជាតាក់តោចាក់ទៅពីព័រនេះសំដៅខាងហៅថាជាដដរបស់បកលតាក់តាក់តោតែក្នុងអន្តបច្ច័យប្របែកអីគេកិច្ចឆន្ទៈណាក្រុមចិត្តកិច្ចឆន្ទៈទីកណាណាណាកិច្ចឆតោកិច្ចឆន្ទៈសាអានេះមកពីតតតតន្តតន្តតាតន្តតន្តបដ្ឋមាបដ្ឋមាតតាំងនេះអាហ្នឹងណាបដ្ឋមាតតាំងនេះណាដល់ពេលមកឆាត់ថៃតតតោកិច្ចតោឃើញកិច្ចតោអញ្ចឹងផ្លាស់ណតៈនិងស័កនេះទៅជាតោអញ្ចឹងបានទៅជាតតតោព្រះកថារបស់បុគ្គលអ្នករបស់បុគ្គលគេរបស់ឯងអ្នកឲ្យរបស់បុគ្គលនេះឯងគឺក៏របស់បុគ្គលកាលឲ្យគូកន្លែងខ្ញុំសង្កេតឃើញថាឲ្យទៅឃើញឆាត់ថៃគេប្រើរបស់របស់មកជារបស់បុគ្គលណាហ្នឹងហើយជាច្រើនរបស់បាទតែឃើញបុគ្គលមកឲ្យឃើញពីបុគ្គលដោយសារវាជាវិសេសណៈបាទឬជាកិរិយាវិសេសណៈអញ្ចឹងវាឬច្រើនជាបទដែលត្រូវការប្រធានយ៉ាដោយវិគុណនាមធម្មតាអញ្ចឹងប្រែទៅរនាមនាមបដាក់អត់នាមនាមប្រែមិនចាញ់ទេតោះយើងចូលដល់ពួកទី7របស់យើងនេះពួកទី7ត្រង់ទី7ពួករបច្ចរបីហ៎បាទគេរបច្ចរបីបើជាអំពើដោយកុសលកម្មនិងអកុសលកម្មជាដើមប្រែថាជាកម្មនឹងចឹងប្រែជាកម្មយកតែម្ដងណាពុរបច្ចរបីបើជាការប្រព្រឹត្តបាត់ដោយជាឧបជាយវត្តជាដើមប្រែថាជាណាជាវត្តណាជាវត្តហ្នឹងតែមិនជាវត្តស្អីទេគឺការបដិបត្តិហ្នឹងឯងណាឧបជាយវត្តអចរិយវត្តណាជាវត្តដែរសិស្សទាំងឡាយហ្នឹងក៏បីធ្វើចំពោះអាចារ្យតើណាខ្ញុំប្រែថាជាវត្តយកតែម្ដងណាមានការក្រោកទទួលសំណុកសំណុកម្ដងជាដើមទឹកអៅត្រជាក់ច្រើនណាស់ឥឡូវនេះសិស្សខ្ជិលហ្នឹងក៏សំថាកថាឡាយដល់កុហកតលោកខ្ជិលចោះតាពីវិហារបែកអាចារ្យបាត់ហើយបែកឧបជាបាត់អញ្ចឹងព្រោះលោកមកពវោះឧបសម្បទាអត់ទៅវត្តមួយមានសេមាចាស់ណាមកវោះលោកមកពីវត្តផ្សេងណាលោកមកវត្តផ្សេងមកដល់មកបួសវត្តហ្នឹងមកបួសជាភិក្ខុចាអញ្ចឹងអាចឲ្យមកលោកអត់គោវត្តលោកដោយសារវត្តនេះមានឧបជា
មានភិក្ខុដែលមានភាសា10ភាសាឡើងទៅជាប្រធានៈដែលធ្វើជាឧបជាបានយល់ទេបានភាសាឡើងទៅ10ភាសាឡើង10ណា10ភាសាអញ្ចឹងដល់ពេលមានភិក្ខុទេអញ្ចឹងភិក្ខុទាំងអស់ភិក្ខុនេះត្រូវមកសុំ9នៅនេះវិញ9ឲ្យមិនសុំលោកឧបជាសិនតើរកឧបជាមិនចេះតែ9ហើយណាសុំលោកដែលនៅវត្តនេះធ្វើជាឧបជាសិនហើយដើម្បីសូត្រកម្មមកវាចាណាជាសូមមានឧបជាមានអីចឹងទៅមានសង4អង្គទៀតជាគណៈបុរកៈចឹងទៅសូត្រចប់បួជាឡើងមកថាឡើងជាវិខោណាឡើងជាវិខោឲ្យមិនចុះមកពីវិហារវិញមិនមកលោកមិនទៅវត្តលោកវិញចឹងបាច់ធាអាចារ្យបាត់ហើយអត់បើបាច់ធាឧបជាវត្តមានបាននៅប្រាណទឹកដៅទឹកជាស្អីចុះទៅពីវិហារហ្នឹងទៅវត្តវិញបាត់ហើយវត្តបាច់បាត់ហើយបាទណាមួយមករសលមកមកសលមកបាយពីអាចារ្យបានបាយអូជាបានផងរសលមិនតបតែទៀត5ឆ្នាំមកណាធរផុតនិស័យនៅមួយអូជាមិនមករសលស្អីទេមកធ្វើកាច់ស្អីរសលនេះនៅនិស័យនេះព្រឹកឡើងត្រូវរកទឹកក្តៅត្រឹកត្រជាក់កាន់បាតលៀងបាតអង្គវោសុខគ្រប់បែបយ៉ាងព្រោះចូលមកដល់ភេទជាភិក្ខុភេទជាសាមណេរអ្នកបួសនឹងហើយឪពុករបស់ខ្លួនមិនមែនញោមប្រុសញោមស្រីទេគឺឧបជាណាអ្នកដែលត្រូវមើលថែគ្នាគឺឧបជានិងសទ្ធិវហារិកនិងទេវសង្ឃឯងអាចារ្យនឹងឧបជានឹងទៅជាឪពុកជាម្ដាយហើយត្រូវមើលថែគ្នានោះហ្នឹងហើយមែនសំលោកធ្វើអបជាតមកណាខាងអបជាចេះអបជាទៀតណារឿងលើសហើយមិនមែនរឿងលើសហើយអាសំលោកអបជានឹងងាយណាណាតើតើមានអបជានឹងបានបួសបានចេះសោតណានិយាយរឿងអបជាយវត្តជាដើមនេះញោមរៀននៅក្នុងបដភិក6ទីទៀតទៅដល់ហើយតកតងនឹងណាទីមួយម្ចាស់ណរិនណាបាទបើលោកនៅបរៀនតទៀតគង់ជួបទេតកតនឹងវត្តប្រតិបត្តិឯផ្សេងផ្សេងហ្នឹងតែបើលោកបិទថ្នាក់ទេក៏អត់តំណឹងចោលមិនសូវមានអ្នកមករៀនរងរៀនវិន័យបាទណា5 6អ្នកឃើញបាត់ឃើញបាត់តែបើខ្ញុំចង់ចេះធម៌ព្រះអង្គយល់ធម៌អង្គជ្រៅជ្រះរៀនវិន័យរៀនឲ្យបន្ថែមទៅបាទឃើញរឿងជ្រះថ្លាច្រើនរឿងដែលគួរបដិបត្តិច្រើនណាតាបាជាសង្ខារសង្ខារៈគឺសង្ខារធម៌ណាប្រែថាសភាពយើងប្រែថាជាសភាពជាសភាវៈអញ្ចឹងបាជារុក្ខជាតិមានដងដើមប្រែថាជាដើមឈើនិយាយពីប្រភេទរុក្ខជាតិដែលមានដើមណាយើងប្រែថាជាដើមឈើឧទាហរណ៍វណ្ណបតិយ៉ាស់ចាំអមអញ្ចឹងលោកប្រាប់ថាវៈនិយាយចេះសេះសោះខុសវណ្ណបតិវាប្រែអាយ៉ាងឧទាហរណ៍ណាអាយ៉ាងរុក្ខោអញ្ចឹងអាយ៉ាងរុក្ខោរីដើមឈើនេះវណ្ណបតិជាឈើជាម្ចាស់នៃព្រៃណាជាដើមឈើម្ចាស់នៃព្រៃអញ្ចឹងទៅឧទាហរណ៍ណាហ្នឹងហើយអាហ្នឹងបើជាប្រភេទឈើដែលវាជាដើមដើមណាយកប្រែថាជាដើមឈើជាឈើអញ្ចឹងទៅបើជាពួកវល្លិប្រែថាជាវល្លិទៅណាហ្ន
បច្ចេកដើមឈើមិនបាច់ប្រែជាចាញ់ពណ៌ធំប្រែវិតិកតាមិនអីបាច់ប្រែជាវល់យកតែមកទៅណាជាវល់មានក្លិនជាវល់មានសម្រស់អីចឹងទៅបាសក់នឹងតុកដែលជាប៉ងឡឹងប្រែថាជាសភាពសក់នឹងតុកណាណាសក់ដៃសក់ស្ដីតុកជាសភាពណាជាអ្នកផងសកលឹងប្រែថាជាធម្មជាតិជាដើមព្រោះអាហ្នឹងវាចែកជាតាមលឹងដែរអញ្ចឹងទៅហ្នឹងហើយពេលខ្លះយើងប្រែថាជាសភាពទាំងអស់ហ្នឹងពេលខ្លះมันបានខ្វល់អំពីលឹងដែរទេណាដូចជាព្យាធិណាជាសភាពណាចាក់ដោតអញ្ចឹងទៅរោគជាសភាពចាក់ដោតយ៉ាងក្រៃលែងអញ្ចឹងទៅណាហ្នឹងហើយហ្នឹងគេប្រែថាជាសភាពនៅក្នុងនេះការប្រែទាំងអស់នេះជាប្រែប្រភេទវិកតិកាវិកតិកតាណាណាឧទាហរណ៍រោគោអីចឹងទៅជីរោគណាមានអន្តថាជាសភាវៈចាក់ដោតយ៉ាងក្រៃលែងឈ្មោះថារោគអីចឹងទៅនេះគេហៅថាប្រែបំវិកតិកតាតោះសក្តីតទៅទៀតមួយទៀតប្រយោគអនាតរៈនិងប្រយោគលក្ខណៈចាត់ជាប្រយោគដែលមានក្រិយាប្រចាំដូចគ្នានឹងប្រយោគកតកម្មភាពដែរស្គាល់អនាតរៈស្គាល់លក្ខណៈឯណាអនាតរៈបានដល់ប្រយោគឆាត់ថៃវិព្រោះលក្ខណៈបានដល់សត្តមៃវិព្រោះជាប្រយោគដែលត្រូវការកិរិយាប្រចាំដែរដូចជាកាត់តុក្តីកម្មក្តីភាពដែរព្រោះវាជាលក្ខណៈប្រយោគច្រែងមកដូចគ្នាទៅនឹងប្រយោគកាត់តុកម្មអញ្ចឹងអាច្រែងមកហ្នឹងណាចង្ការច្រែងមកជាកាត់តុវិជ្ជាទៅចង្ការច្រែងចូលមកជាកម្មវិជ្ជាទៅតែសំខាន់របស់ប្រយោគអនាតរៈលក្ខណៈត្រូវតែមានកិរិយាមកជាមួយបានមកមានកិរិយាទេអឺក៏ប្រើមិនបានអត់មានកិរិយាមិនដឹងថាប្រើយ៉ាងម៉េចបាទណាអត់មានកិរិយាទទួលដូចយើងហៅថាសយៈកតាសយៈកតាមានន័យថាគឺមានតួកិរិយាសត្វដែលជាកតុវិជ្ជៈទទួលមែនទេយើងហៅថាអនាតរៈមានន័យថាត្រូវមានកិរិយាដែលជាកិរិយាអនាតរៈមកទទួលណាតែកិរិយានោះលោកមិននិយមប្រើកិរិយាកតកៈដែលមិនមែនអព្យយបច្ច័យព្រោះត្រូវប្រកបវិភពវចនៈដូចគ្នានឹងបទនាមដែលជាអនាតរៈនិងលក្ខណៈឯងអញ្ចឹងអព្យយបច្ច័យលោកមិននិយមប្រើទេឬក៏ប្រើមិនបានទេព្រោះអីព្រោះកាលណាបើប្រើជាមួយនឹងប្រយោគអនាតរៈនិងលក្ខណៈត្រូវការមានលឹងវិភពវចនៈស្មើគ្នាជាមួយនឹងបទប្រធានដែលជាឆាប់ថៃឬក៏សត្តាសត្តមីហ្នឹងបើយើងពួកស្វាបច្ច័យមកជាអព្យយៈចឹងយើងមើលមិនឃើញពីវិភពរបស់វាទេតើណាដូច្នេះហើយយកវិភពយកប្រភេទក្រយាដែលជាប្រភេទអជាយៈបាច់ចៃអត់បានទេយកតែជាប្រភេទជាយៈបច្ច័យដែលអាចកំបាយជាមួយនឹងវិភពនាមបានណាដូចជាមានអ្នកបច្ច័យទៅណាកច្ឆមានអយកច្ឆមានណាស្មឹងអីចឹងទៅជាដើមណាណាកច្ឆន្តកច្ឆន្តោកច្ឆន្តស្មឹងអីហ្នឹងនឹងយើងប្រភេទកិរិយាសព្ទដែលអាចបង្ហាញជាមួយនឹងវិភពកិរិយាបានណាវិភពនាមបានណាអាចកិរិយារបស់អនាតរៈនិងលក្ខណៈនេះត្រូវជាកិរិយាសព្ទมันបានរួមជាមួយបទសមាសជាមួយនឹងបទនាមសព្ទឡើយទើបហៅថាជាកិរិយាគ្រប់គ្រងប្រយោគបានចឹងកិរិយាដែលគ្រប់គ្រងប្រយោគអនាតរៈកិរិយាដែលជាកិរិយាគ្រប់គ្រងប្រយោគលក្ខណៈនេះជាកិរិយាសុទ្ធសុទ្ធដោយយើងរៀនកិរិយាកតកៈធម្មតាដែរណាមានន័យថាវាអត់មែនជាកិរិយាដែលសមជាមួយនឹងបទសមាសទេ
ស្គាល់បែបបទសមាសណាដូចយើងចង់ជាមួយនឹងបទសមាសអូថោអឺអូខេអូថោពាក្យតនតានៈអានេះគេហៅថាកិរិយាសព្ទដែរចង់ជាមួយនឹងបទសមាសតនៈហ្នឹងជាកិរិយាកិរិយាសព្ទទានៈហ្នឹងជានាមឯងនាមហ្នឹងជាកិរិយាសព្ទដែលចង់ជាមួយនឹងនាមនេះគេហៅថាកិរិយាដែលចង់ជាមួយនឹងបទសាសមាសអញ្ចឹងគេអត្រកាទេគេយកថាពាក្យតនៈនេះសតសតចេះណាបើថាតនៈហ្នឹងចង់កិរិយាសព្ទសតចឹងណាតោះនេះនឹងបានដើរតួជាកិរិយាសព្ទរបស់ប្រយោគអនាតរៈនិងប្រយោគលក្ខណៈនឹងបានតោះណាឧទោតិនេតនាសៈជាដើមតទៅទៀតបើຕົកជាដូចណោះណាកិរិយាសព្ទដែលរួមជាបတ်សមាសជាមួយនៅនាមសព្ទហើយក៏គង់មានអ្នកប្រែប្រើជាកិរិយាអនាតរៈនិងលក្ខណៈដោយច្រើនដោយបតរិកាលកតេប្រែថាបតរិនេកាវៃដាកាលកតេមានមរណកាធ្វើហើយតោះនេះលោកជាទូទៅលោកនិយាយថាជាទូទៅដោយច្រើនគឺយើងយកកិរិយាសព្ទសពតោះនេះតាមពេលខ្លះទៅក៏មានប្រភេទជាបទសមាសខ្លះក៏យើងប្រែយកតែម្ដងតោះនេះណាដូចជាបតរិកាលកតេនេះកាលកតេនឹងមិនបទសមាសកាលៈនឹងកតេនេះតែថាមានការធ្វើហើយអញ្ចឹងណាណាអញ្ចឹងកាលៈបាត់នេះកតេនេះជាបាត់កិរិយាសព្ទនេះជាកិរិយាសព្ទរបស់បេបេតរៈនេះសត្វថ្មីភួតប្រយោគលក្ខណៈអញ្ចឹងណាអញ្ចឹងបេតរៈនេះកាល3ដែរកាលៈកតេមានមរណកាលធ្វើហើយពាក្យថាមានការធ្វើហើយនេះគឺមរណកាលណាមានមរណកាលធ្វើហើយមានការធ្វើហើយនោះគឺចូលតែចិត្តកែធ្វើការណាណាអានេះគេនិយាយគួសមណាណាអត្តតន្តសៈអត្តតន្តសៈបោសាសៈនៃចាងសញ្ញត្តចារិណោប្រែថាបោសាសៈកាមនុស្សបោសៈនឹងមនុស្សណាហ្នឹងហើយមនុស្សឬក៏បរោះអត្តតន្តសៈមានខ្លួនទូមានហើយឃើញទេប្រយោគអឺអនាត្រៈឆត្ថីយកាលមនុស្សនេះកាលមនុស្សអត្តតន្តសៈមានខ្លួនទូមានហើយចឹងអត្តបុរន្តន្តន្តៈអញ្ចឹងពេលអញ្ចឹងក៏លោកប្រាថ្នាក៏ប្រើបានដែរនៅចាំងសញ្ញតចារិណោអឺមានការប្រព្រឹត្តដោយភាពជាអ្នកសំរួមជាប្រកដីអហការជានិច្ចនៅចាំងសញ្ញតចារិណោនោះវិសេសណៈរបស់បោសាសៈឆត្ថីភ័តដូចគ្នាណាហ្នឹងហើយឃើញលោកប្រាថ្នាមានទេនេះឃើញមានការអត់ណាមានការប្រព្រឹត្តតែតាមនេះយើងប្រើទូទៅយើងទៅបើតាមក្បួនខ្លះគេដាក់ថាសមាណាសៈការមានណាខ្លាំងខ្លះលើប្រើបើជាអណាតបើជាណាតរៈលោកប្រើពាក្យសមាណាសៈបើសិនណាអត់មានទទួលកិរិយាសព្ទសុទ្ធសុទ្ធទេយល់ទេយើងខ្លះទៅដូចក្នុងនេះអញ្ចឹងលោកប្រើពាក្យអត្តតន្តសៈនឹងជាកិរិយារបស់បោសាសៈតែម្ដងណាណាតែតាមក្បួនខ្លះទៀតលោកបញ្ចូលពាក្យសមាណាសៈដើម្បីឲ្យព្រះអង្គជាប្រយោគអណាតរៈឬក៏លក្ខណៈណាបើនៅក្នុង
ឆាអនាតរៈឆាថៃទៅប្រាពាក្យសមានអាសាបើនៅក្នុងលក្ខណៈលោកប្រាពាក្យសតិសតិឬក៏សន្តិណាណាសតិនឹងមិនសតិទេណាណាតែថាសតិនឹងកាលមានសត្តមីភ័ណ្ឌណាសត្តមីភ័ណ្ឌណាចេញសតិជាសត្វនោះវោហើយតាអាចារ្យខ្លះប្រកាន់ថាប្រាយ៉ាងនេះមិនត្រូវទេព្រោះមិនមែនកិរិយាសត្វបើមានកិរិយារួមជាបទសមាសនិងនាមសព្ទបែបនេះត្រូវតែបញ្ចូលកិរិយាដែលប្រព្រឹត្តទៅក្នុងអត្ថាមានការជាដូចអូបញ្ញាថាបយលមុនមេរៀនគេមានមេរៀនគេបយលអង្គតាចាំតាឡើងមកកាន់យល់ដោយសន្តិឬក៏សតិឬហោតាសៈដូចខ្ញុំនិយាយមិញណាហោតាសៈឬក៏សមានអសៈប្រើត្រូវជាណាណាមួយមករសាប្រយោគចំណែកកិរិយាដើមដែលជាបត់សមានោះត្រូវបំបែកទៅជាកិរិយាទៅជាវិកតកថាវិញណាចូលនឹងកិរិយាសព្ទដែលបញ្ចូលនោះមកទៅជាបតរិកាលកតេត្រូវបញ្ចូលថាសន្តិប្រែថាបតរិកាបេណាកាលកតេជាអ្នកឃើញជាអ្នកជាងជារបៀបប្រែវិកតេកតាដដែលណាណាជាអ្នកមានមរណកាលធ្វើហើយអតតន្តសបាសសៈនៃចាំងសញ្ញតចារិណោត្រូវបញ្ចូលហោតសៈឬក៏សមានសៈមិនហ្នឹងប្រែថាបោសសៈកាលមនុស្សអតតន្តសៈមានខ្លួនទូមានហើយអតតន្តសៈនេះជាបបិសេសនាពាក្យថាមានខ្លួនទូមានហើយជាបបិសេសនាទៅនៅចាំងសញ្ញតចារិណោហោតសៈណាជាអ្នកមានការប្រព្រឹត្តដោយភាពជាអ្នកសង្រួមជាប្រក្រតីអស់កាលជានិច្ចយល់ទេដល់ដាក់ពាក្យហោតសៈមកណាសញ្ញតចារិណោហើយនឹងអតតន្តាសៈនឹងដើរតួជាអតតន្តាសៈលោកប្រែជាបទពិសេសនាធម្មតានេះអតតន្តាសៈអញ្ចឹងនៅខាងមុខជាបទពិសេសពិសេសនាដល់ពេលណាចាំងសញ្ញតចារិណោនឹងចូលជាមួយនឹងហោតសៈឬក៏សមានាសៈជាវិកតិកតាវិកតិកតាដោយប្រយោគធម្មតាវិញហ្នឹងហើយបើប្រយោគធម្មតាយើងមិនថាអតតន្តោបោសោនៅចាំងសញ្ញតចារីហោតេអញ្ចឹងហើយប្រយោគជាប្រយោគធម្មតាណារីបរោះអ្នកមានខ្លួនទូមានហើយជាអ្នកណាជាអ្នកអីគេជាអ្នកបើប្រព្រឹត្តណាអីចឹងទៅណាជាអ្នកមានការប្រព្រឹត្តដោយភាពជាអ្នកសង្រួមវាប្រកដែរអានេះប្រែជាបកធម្មវិធម៌អញ្ចឹងនៅតែថាអវិកតេកថាក្ដីអប្រយោគដែលជ្រែកចូលមកនោះក្ដីបើយើងធ្វើវាទៅជាប្រយោគធម្មតាជាបកធម្មក៏វានៅក្នុងណាប្រែធម្មតាចឹងទៅតែអានេះជាទូទៅគេប្រើនៅក្នុងប្រយោគច្រែកមកតោះណាការច្រែកមកនោះគឺយើងច្រែកដោយប្រយោគពីរនឹងឯងជាអនាតរៈឬក៏ប្រយោគលក្ខលក្ខណៈតោះនេះកន្លែងនេះចាំបើសិនជាអត់មានកិរិយាសត្វមកចូលទេលោកប្រើនឹងការបន្ថែមកិរិយាសត្វហាមបាសៈឬក៏សមានអាសៈសតិឬក៏សន្តិនឹងមកណាសេចក្តីដែលបានពណ៌នាមកនេះឃើញថាមានមតិមិនស្របគ្នាមិនដឹងជាមតិណាខុសមតិណាត្រូវព្រោះហេតុនោះអ្នកសិក្សាទាំងឡាយចូលលើកត្រាជូអីគេត្រាជូគឺប្រាជ្ញាត្រាជូប្រាជ្ញាត្រាជូណា
គឺប្រាជ្ញាពិចារណាខ្លាំងមើលបើឃើញថាមតិតាមានសេចក្តីត្រឹមត្រូវជាក៏ចូលការយកមតិនោះជាបែបចំណាយត្រាជូតបលើសាច់ជូទឹកខ្នាតជូបាទចេញត្រាជូតបលើណាដឹងចង្ការពាក្យខ្លះយើងពាក្យបុរាណបុរាណចូលចិត្តប្រើក្នុងភាសាដីកាបន្តភាសាដីកាច្រើនណាស់ណាកន្លែងហ្នឹងសិក្សាខ្លួនត្រាជូលុកដៅលុកដៅតាចឹងត្រាជូណាត្រូវពាក់ចាជាទូទៅនិយមប្រើដោយខែមកិរិយាសព្ទចឹងដែរខ្ញុំសុំថាមិនតែនៅក្នុងវិធីប្រែខ្មែរយើងទេភូមិក្តីថៃក្តីហ្នឹងក៏បញ្ចូលមកដែរកាលណាបើអត់មានកិរិយាសព្ទសតសតក៏ការលោកប្រាប់ពាក្យហត់ស្វាដែរណាចាតាចឹងតាន់ឯងកន្លែងហ្នឹងណាយើងប្រើដោយបន្ថែមជាមួយនឹងកិរិយាសព្ទយកពួកវាដាក់ចូលជីវិកតិកតាក៏ស្ដាប់បានក៏ប្រើចុះណាណាបាទពាក្យប្រែវិកតិកតាដែលសម្ដែងមកក្នុងទីនេះគ្រាន់តែជាផ្លូវកំណត់ឲ្យអ្នកសិក្សាប៉ុណ្ណោះមិនមែនទាន់អស់ទេហេតុនោះអ្នកសិក្សាបើឃើញពាក្យដតីក្រៅពីនេះល្អជាងឬល្មមសំគួរដល់សេចក្តីក៏ចូលនាំមកប្រាចោះត្បិតពាក្យប្រែវិកតិកតាមានច្រើនដែរច្រើនយ៉ាងតាមប្រភេទរបស់បកតិកតានោះនោះតើណែពួកអ្នកដែលចេះទីលោកណាតាមហើយខ្ញុំចេះទីលោកតែខ្ញុំមានតាមលោកបាទចាំមកថាហ្នឹងចាំមើលទៅបកគេប្រែអោបប្រសោបទៅជាមួយនឹងបកតិកតាហ្នឹងទៅប្រែយ៉ាងម៉េចស្ដាប់បានតើណែដល់ឥឡូវយើងមានពាក្យឡានមានពាក្យស្អីណាគេថាជាឡានល្អអីចឹងទៅណាអូខេយល់ទេព្រោះថា Tesla ជាប្រភេទឡានណាដល់ពេលយើងវិកតិកតាជាឡានល្អហ្នឹងទៅដល់ពេលដាក់អោបអោបទៅជាប្រវត្តិល្អវាមិនតំណងព្រោះវាជាឡានណាយល់ទេណាដល់ជាក្រុមហ៊ុនយន្តហោះ Boeing មិនប្រាប់យើងអត់ប្រាប់ថាវិកតិកតាទៅជាឡានល្អទេយើងប្រាប់ថាជាយន្តហោះចឹងទៅណាអានឹងមានច្រើនទៀតមួយវិញទៀតហូធៀតភូធៀតអសធៀតបីពួកនេះប្រព្រឹត្តទៅក្នុងអត្ថាមានថាជាក៏បានរួមរួមសេចក្តីថាក្នុងធៀតបីពួកនេះតួមួយមួយមានអត្ថពីរយ៉ាងបណ្ដាអត្ថពីរយ៉ាងនោះអត្ថាមានគួរប្រើក្នុងទីដែលមានកត្តាតែមួយគឺមានបកតិកតាប៉ុណ្ណោះគឺមានតាមបកតិប៉ុណ្ណាឧទាហរណ៍ទេសនាវសានេះចតនឹងបាណកោតីណាថាមានភិសមយោអហោសេប្រែទេសនាវសានេះក្នុងការជាទីចប់នៃទេសនាអានឹងគេហៅប្រែគេកាលសត្តមៃកាលសត្តមៃហើយថាមានភិសមយោរីកាលុះនៅធัวលុះធัวនឹងមានថាការចាក់ភ្លុះណាលុះធัวនឹងមានថាការចាក់ភ្លុះធัวអាហោសេបានមានហើយឃើញទៅប្រើពាក្យបកតិកតាមតែមួយនេះអាហោសេបានមានហើយបារកោដីណាំដល់កោដី
សត្វទាំងឡាយចតនាំ4កោតណាអាហ្នឹងកាលណាបើលក្ខណៈអញ្ចេះអត្ថាអហោសេះនេះយើងអត់ប្រាថាជាកើតទេតើប្រាថាមានព្រោះមានបតាបកតិកតាតែមួយឬក៏យើងថាសញ្ញកតាតែមួយមានថាអត់មានបតវិសេសណៈដែលចូលជាមួយនឹងបតថាអហោសេះទេអញ្ចឹងអត្ថរបស់អសធិដីឧធិដីឧធិដីនេះប្រែថាមានហ្នឹងហើយអត់មែនថាបានកើតហើយទេឬក៏បានជាហើយទេតែប្រែថាបានមានបានមានហើយណាអត្ថាជាគួរប្រែក្នុងទីដែលមានកត្តា2គឺបកតិកតាបានដល់បពប្រធាន1វិកតិកតាបានដល់បពនាមកត់បត់គុណនាមនិងបត់កិរិយាកតកៈប្រាគួរជាគុណដែលចូលនឹងធាតពួកនោះនោះហ្នឹងដូចមានរៀនយើងនិយាយមុនហ្នឹងអញ្ចឹងណាខាងលើខាងលើដែលប្រាយើងអោបកសោបជាមួយនឹងពាក្យដែលជាវិកតិកតាហ្នឹងឯងយោហេអេវាងក្រោតិសោលោកកវត្តនោនាមេហោតិប្រែហេកោយោបុគ្គលោរីបុគ្គលណាក្រោតិតែធ្វើអេវាងយ៉ាងនេះសោបុគ្គលោរីបុគ្គលនោះលោកវត្តនោនាមេហោតិឈ្មោះថាជាអ្នកគេជាអ្នកដឹងប្រែថាជាអ្នកអត់ប្រែថាបានមានដូចមុនទេប្រែថាជាអ្នកចម្រើនក្នុងក្នុងលោកលោកវត្តនោធ្វើកម្មអីធ្វើទៅណាតែកម្មអីគេទៅមើលនៅក្នុងរឿងនឹងពេញនៅក្នុងនេះគាត់លោកដកមកជាបាត់ឧទាហរណ៍ទេហើយអាប្រែថាជាអ្នកជាកាលជាសភាវៈជាធម៌ស្អីហ្នឹងគឺមើលវិធីប្រែវិកតិកតាខាងលើនឹងចប់តោះនេះឡើយណាអាចរបស់ធាតុ3ទួខាងលើមិញពោមកចាខ្លាំងខ្លាញ់ខ្ញុំប្រាប់ថាបានមានឬត្រាតែមានបាត់បកតិកតាតែ1អេវង្សសព្វកាយសេសៈក្នុងក្រោតេតោះមេរៀនពិសេសបន្ទាប់គឺចំណុចទី10វិធីផ្លាស់ប្រយោគមិនហេតុឲ្យមិនត្រូវផ្លាស់ប្រយោគផ្លាស់រឿងអីណានេះចូលលក្ខណៈសំខាន់ដែលមេរៀននេះពិបាកតិចដែរតោះអញ្ចឹងមើលសេចក្តីពយលសេចក្តីក្នុងប្រយោគក្រោយច្រើនបង្កប់ដល់សេចក្តីក្នុងប្រយោគខាងមុខដែលពោរួចមកហើយណាជាសេះគឺបត់សព្វនាមហ្នឹងឯងហៅរកអក្សរដើមហ្នឹងហើយប្រយោគដូចនេះបើមានតួសព្ទដែលរៀងទុកស្រេចហើយក៏ជាការល្អដល់វលានឹងប្រែក៏ប្រែតែម្ដងមិនបាច់គិតគូអ្វីទៀតទេមានន័យថាបើថាប្រយោគមុខគេនិយាយមកឃ្លាវែងចឹងចោះតែពេលប្រយោគក្រោយគេសរសេរមកណាប៉ុន្តែគេសរសេរខ្លីទេតើនេះតែអាបញ្ហាអាខ្លីអ្វីនេះអត់បញ្ហាទេព្រោះគេសរសេរហើយតែបញ្ហាគឺអាខ្លីទៅទេនេះវាត្រូវទាញយ៉ាងនេះមកវិញទាំងអស់នេះអាហ្នឹងជាបញ្ហាដែលយើងត្រូវនេះផ្លាស់ប្រយោគហ្នឹងឲ្យត្រូវគ្នាជាមួយនឹងអាគេសរសេរនៅខាងក្រោមនេះវិធីផ្លាស់ប្រយោគនេះហៅថាវិធីផ្លាស់ប្រយោគទីទៀតនឹងបញ្យលមកក្រោមទៀតលោកប្រាប់ហ្នឹងតោះតែលំបាកខ្លាំងត្រង់ដែលលោកមិនបានរៀងសັບទុកឬរៀងទុកត្រឹមតែសព្វនាមក្រៅពីនោះឲ្យអ្នកប្រែគិតរកសັບបញ្ចូលខ្លួនឯងការបដិជ្ញោះអ្នកសិក្សាត្រូវតែចេះវិធីផ្លាស់ប្រយោគឲ្យច្បាស់លាស់ទើបប្រែកម្ពីត្រឹមត្រូវទៅបានបើមិនដូច្នោះទេនឹងចេះតែប្រែព្រាវព្រាវទៅតាមតំណែងរបស់ខ្លួនសក្តិដីក៏បាត់ទ
ទៅគ្រប់អន្លើមិនគ្រប់ផ្នែកផ្នែកទេណាណាมันជាប់តគ្នាឯកភាពខ្លះប្រយោគនោះមានដូចនេះនៅក្នុងសម្ដីនេះវាខុសអំពីការយកសព្ទនាមមុនហ្នឹងមេរៀននៅក្នុងវិធីយកសព្ទនាមខុសគ្នាណាណាយកសព្ទនាមគឺមានន័យថារកនាមនាមណាដែលវាហៅរកអាហ្នឹងមិនលម្អាក់ទេណាតាស័កមើលខាងលើនិយាយពីគេបរិស័កអញ្ចឹងបរិស័កស័កមកណាសោនិយាយពីគេឬសទ្ធិអញ្ចឹងសោសទ្ធិអាហ្នឹងយកសព្ទនាមនឹងអត់លម្អាក់ទេដែលវិធីយកប្រយោគប្រែប្រយោគមកតែងប្រយោគនេះມັນជារឿងលម្អាក់ដោប្រយោគណាដោប្រយោគទាំងមូលណាដូចនៅក្នុងប្រយោគទី1និយាយរឿងកាត់តុអញ្ចឹងតែពេលត្រូវកែអាប្រយោគកាត់តុហ្នឹងទៅជានាមវិញទៀតណាតាប្រយោគទី2នេះគេដាក់រសពនាមមកណាតាកខ្លះកិរិយាខ្ចាត់ជានាមណាចៅដល់ខ្លះកិរិយាខ្ចាត់ជានាមអានេះអមែននិយាយរឿងចង់វឹកហាក់នេះណាគឺផ្លាស់ប្រយោគទៅជានាមតែម្ដងសម្រាប់កតោវិជ្ជកធាតប្រព្រឹត្តទៅក្នុងអត្តមានការជាដោយពវត្តិជាដើមផ្លាស់ជាភាវៈប្រកបវិផត្តនេះជាភាវៈភវតៈភវតៈនេះអាចារ្យដែរអាចារ្យអញ្ចឹងតែពេលផ្លាស់ទៅជានាមយើងផ្លាស់ទៅជាភាវៈណាបាក់ថ្មអង្គភាវៈណាបើសក្តីវារកភាវៈបើរកភាវៈអភាវៈទៅណាបាទថាការកើតការមានបើមិនប្រើភាវៈប្រើបច្ច័យក្នុងភាវៈថាតួណាមួយក៏បានតែបើបងលឹងប្រើភាវៈអថៃលឹងប្រើតាបច្ច័យណាភាវតាអីទៅដែរអ្នកបងសកលឹងប្រើបច្ច័យក្រៅពីនេះមានអយៈបច្ច័យជាដើមណាឥឡូវយើងមើលការផ្លាស់របស់លោកតំងអាផ្លាស់កតាដែលចូលនឹងធាតពួកនេះក្នុងប្រយោគដែលជាពួកតែធាតពួកនេះមានបើមានកតា2បត់គឺបកតិកតា1វិកតិកតា1សັດដែលជាវិភ័តវិកតិកតាត្រូវបញ្ចូលជាបត់សមាសនិងភាវៈនិងភាវោឬចោះបច្ច័យដែលពលហើយមើលប្រយោគថាអ៊ីស្រាហោតេព្រះរាជាត្រង់ជាអ៊ីស្រាព្រះរាជាត្រង់ជាអ៊ីស្រាផ្លាជាអ្នកផ្លាជានាមប៉ងឡើងជាអិសរៈភាភាវោអថៃឡើងជាអិសរតាអ្នកប៉ងសកលឹងជាអិសរតាំងភាវៈនៃប្រតិជាត្រង់ជាអ៊ីអិសរៈឃើញទេនេះហោតៈនេះមិនភូធានមិនចឹងទេបាទណាអញ្ចឹងគេប្រាស់អាគេពេលតែគេហើយប្រយោគបដោប្រយោគខាងលើជាដែលជាកតុឬកតាហ្នឹងមកជាបកធម្មវិផាត់វិញក្នុងប្រយោគទី2នឹងហៅថាវិធីផ្លាស់ប្រយោគផ្លាស់ប្រយោគក្នុងប្រយោគទី2គេសរសេរជាអិសរៈភាវោអញ្ចឹងគេបាត់ហោតេឃើញបាត់ហោតេហ្នឹងហើយហើយឬក៏អិសរៈតាអថៃឡើងអិសរៈតាអ្នកបងសក្តិនឹងទៅទៅប្រែថាភាវៈនៃប្រតិជាអិសរៈវិញអញ្ចឹងទៅចំណាយសាប់ដែលមានបកតិកាដែលជាបកតិកតាត្រូវផ្លាស់ចន្ទថាថៃគាត់ដូចជារាជាអ៊ីស្រាហោតេផ្លាស់ជារញ្ញោអ៊ីស្រាហៀមោអ៊ីស្រាតាអ៊ីស្រាតាអញ្ចឹងវិធីផ្លាស់ប្រយោគចំណាំណាកាលណាបើមានបត់2តែជាបកតិកតានិងវិកតិកតាស្គាល់ណាកាលណាបើផ្លាស់ប្រយោគបត់បកតិកតាត្រូវសរសេរជាឆាត់ថៃវិ
ខាត់ព្រោះអីមិនត្រូវសេះជាចាស់ថាថៃព្រោះវាចូលជាមួយនឹងភាវស័កឬក៏ភាវៈតថិតអរណាពេលដែលក្នុងប្រយោគធម្មតារាជាត្រង់ជាអ៊ីស្រាវាជានេះវាជាអ៊ីស្រាហោតិត្រង់ជាអ៊ីអ៊ីស្រាដល់ពេលគេផ្លាស់ប្រយោគទៅជាមានតាណារញ្ញោអ៊ីស្រាភាវិភវៈនៃប្រជាជាអ៊ីស្រាណាឬក៏អត់ថៃឡើងរិភាវៈនឹងស្អីជាអ៊ីស្រាអញ្ចឹងតើអ៊ីស្រាតាបន្តិកតាគឺជាឆត្តិវិព័ន្ធហ្នឹងសបោភាវៈនៃស្អីគេទៅជាស្អីហ្នឹងគឺសបោមិនតែនការប្រែជាពិសេសគឺប្រែអង្គធម៌អវិធម៌ហ្នឹងឯងណាស់ណាចឹងកាលណាពីយើងយល់អាហ្នឹងមកលោកប្រាប់ថាបើសិនណាអត់យល់ពីដំណើរវិធីផ្លាស់ប្រយោគទេនឹងប្រើបាត់សក្តីអន្លើអន្លើណាបាត់សក្តីហើយប្រើដាក់ខុសហ៎បាត់សក្តីបើមានកត្តាដែលជាបត់តាមមួយបត់ការផ្លាស់ទៀតពួកនេះជានាមត្រូវប្រើអថិតគ្នានឹងភាវសាស្ត្រឬបច្ច័យជំនួសភាវសាស្ត្រដោយនេះថាមានអតិធនណាយមានជាថាមានណអធិភវអរក៏អធិតាភាវៈនៃធរទាំងឡាយមានអានេះមិនថាគេដោប្រយោគវាទៅជានាមដោប្រយោគនេះប្រយោគថាមានអតិនេះអានេះគេហៅថាបកតិកតាមានតែមួយទេឬក៏បកតិកតានេះហាក់ថាមានគឺមានតែមួយទេអញ្ចឹងកាលណាបើវាដោប្រយោគគេត្រូវការអធិមកជួយបដោវាចង់គេចង់ដោប្រយោគទាំងមូលទៅជាប្រយោគនាមទាំងហោតែទាំងអីហ្នឹងណាទៅជានាមវិញធរទាំងឡាយមានត្រូវប្រាថ្នាពីភាវៈនៃធរទាំងឡាយមានវិញចាតើតើជាធម្មមានណាចាឃើញអាធម្មមានបកធម្មាដងមកជាឆាត់ហើយជាធម្មមានធម្មមានណាហើយមិនទៅជាធម្មមានណាគឺវាចូលជាមួយនឹងភាវៈនេះណាពីភាវៈនៃធរទាំងឡាយមានឬក៏ធម្មមានអធិតាក៏នៅតែប្រាថ្នាភាវៈនៃធរទាំងឡាយមានដល់ដែរណាឯកញ្ញាអថិណថិពីបទនេះលោករាប់បញ្ចូលក្នុងពួកអខ្យយៈស័ព្ទព្រោះផ្លាស់រូបទៅផ្សេងម្ដងប្រើបានទាំងពីរវចនៈសំបីចូលជាមួយនឹងភាវៈស័ព្ទឬបច្ច័យចំនួនភាវៈស័ព្ទដោយពលហើយក៏ដោយក្នុងវេលាប្រែហាមមិនឲ្យប្រែថាជាណោមកដោយសัพពតិទេឲ្យប្រែចំពោះពាក្យថាមានដល់ដែរតែពាក្យថាមានមិនដែរបាច់ប្រែថាជាទេណាដោយធម្មានឹងអធិភាវោរីភាវៈនៃធម៌ទាំងឡាយមានអមែនភាវៈជាធម៌ទាំងឡាយទេណាណាតើភាវៈនៃធម៌ទាំងឡាយមានភិក្ខុភិក្ខុនៃណាមោវិតោបណៈអ៊ីទានិតាសាំងណដ្ឋតាយៈណដ្ឋេប្រែបណៈកោអវាតោរីការឲ្យអវៈភិក្ខុណៃណានដល់ភិក្ខុណៃទាំងឡាយណដ្ឋរមែងមិនមានអ៊ីទានិក្នុងការឥឡូវនេះតាសាំងណដ្ឋតាយតាសាំងហ៎តាសាងមកពីណាមកពីភិក្ខុណៃណៃណាំងបាញ់ហ្នឹងណាប៉ុន្តែវាចូលពាក្យណដ្ឋេតាយតាយៈឃើញអត់នេះណដ្ឋេហ្នឹងប្រាប់ថាมันមានមែនអត់ណ
ណថេនឹងមិនមានអញ្ចឹងដើម្បីដូរទៅជាប្រយោគកែប្រយោគពីរវាងភិក្ខុនៃនឹងអវតោជាមួយនឹងណថេនេះលោកខៃទៅលោកកែទៅជាតាសាំងណថេតាយយ៉ាហេតុអីបានជាការឲ្យអវតោរបស់ភិក្ខុនៃអត់មានព្រោះភាវៈនៃភិក្ខុនៃទាំងឡាយនោះវាអត់មានអត់មានភិក្ខុនៃផងឲ្យអវតោរភិក្ខុនៃមិនយល់ទេហ្នឹងហើយណាតាសាំងណថេតាយព្រោះភាវៈនៃភិក្ខុនៃទាំងឡាយពួកនោះមិនមានអញ្ចឹងភិក្ខុណៃណោភិក្ខុណៃណមហាតោមកភិក្ខុណៃណាងបងនឹងអោអោវាតោណាបទសន្ធិណាអានេះជាសន្ធិដែលយើងត្រូវកាត់ប្រែអត់ចាំមិនអត់មានមកប្រែថាភិក្ខុណៃណមោវាតោអញ្ចឹងតាំងមូលទេរបៀបប្រែគេកាត់បត់ឲ្យប្រែណាអញ្ចឹងអោវាតោរីអោវាភិក្ខុណៃណាងដល់ភិក្ខុណៃទាំងឡាយនេះការអោវត្តអខុណៃទាំងឡាយណថេមិនមានតាសាំងណតតាយៈព្រោះវាវៈនៃខុនណតតាឡាយនឹងអត់មាននេះនៅក្នុងពុបកិច្ចពុបកករណៈក្នុងការធ្វើអបោសុតណាញោមណាចង់ដឹងទៅពោះជាភិក្ខុទៅដឹងហើយខុ30ទៅពោះ30នេះក៏អត់ដឹងរឿងហ្នឹងទៀតតើពោះភិក្ខុព្រោះអីព្រោះភិក្ខុត្រូវធ្វើកិច្ចហ្នឹងសួរសួរកសួរឆ្លើយនៅក្នុងពុបករណៈពុបកិច្ចហ្នឹងណាចាំចេះវិន័យទៅពោះហើយណារៀនដូចយើងអត់ចេះទេវិន័យយើងគាត់មិនដឹងសង្រួមតិចតិចជួយបើតែឲ្យយល់ណីគាត់ទៅពោះពួកយើងទៅនឹងទៅអនុវត្តណាអនុវត្តផ្ទាល់ណាគាត់ទៅដល់តាពលតានឹងពលល្មិចចាញ់ញ៉ាំតាណាមិនលោកពោះច្រើនផ្សាយនៅសឹកមកចាដល់ធ្វើថាពលតាពលតែចង់តាពលល្មិចទៅភ្លក់មើលសិនណាណាស់នឹងពាក្យនឹងនៅក្នុងពុបកណៈពុបកិច្ចការសួរណាតំកល់ទឹកឆាន់នៅតំកល់ទឹកប្រើប្រាស់នៅអុចប្រទីបនៅនឹងសួរមុននឹងធ្វើបោសុតណាណាណាគេសួរទៀតមកមានការអោយវត្តភិក្ខុណៃអត់អញ្ចឹងអ្នកឆ្លើយថាអត់មានការអោយភិក្ខុណៃទេឥឡូវហ្នឹងព្រោះភិក្ខុណៃអត់មានទេហ្នឹងហើយគេក៏សួរថាថ្ងៃហ្នឹងមានភិក្ខុប៉ុន្មានអង្គរាប់មកអ្នកឆ្លើយមកមានភិក្ខុ20អង្គអញ្ចឹងទៅសួរណាណាហើយអបោសុតខែហ្នឹងអបោសុតទីម៉ានអញ្ចឹងអ្នកឆ្លើយត្រូវប្រាប់តាមហ្នឹងមកអ្នកដែលត្រូវសម្ដែងអបោសុតអីណាណាណាសួរឆ្លើយមកប្រាប់ថាអបោសុតនៅក្នុងខែហ្នឹងខែកែខែភ្លៀងវស្សារដូវឬក៏រំហារដូវអបោសុតទីប្រមាណសួរឆ្លើយហើយបានចប់ការសួរឆ្លើយអស់ហើយបានវិភពអ្នកសម្ដែងអបោសុតហ្នឹងចាប់ដើមតាំងញាត់សូត្រតាទៅមកណាចាប់ដើមសោតសោតណាតមេផន្តេសង្ឃោជុបោសថាវណ្ណរសាយតិសង្កេសបត្តកណសង្ឃោពលថាណាចប់ហើយបានចាប់ដើមតរហូតដល់ចប់សិក្ខាបទទាំងអស់ណាដល់ដល់ចប់ឡោះបាទទៅមកខាងអតិស័យយៈអញ្ចឹងកណ្ដាលរហូតណាណាបាទទៅមកខាងមធិតាអញ្ចឹងខុសទាំងឡាយហ្នឹងឈ្មោះថាបានធ្វើបោសសុតទាំងអស់គ្នាការដែលចូលរួមស្ដាប់បោសសុតហ្នឹងឈ្មោះថាធ្វើអបោសុតមិនមែនភិក្ខុ20អង្គសុតអ្នកម្ដងទេ
ណាសោកណាស់ម្ដងហួសថ្ងៃអាប៉ោសុតបាត់ហើយដល់អាប៉ោសុតមួយធ្វើ1ម៉ោងម៉ោងជាងហ្នឹងប៉ានិម៉ោងសុតពេលធ្វើអាប៉ោសុតណាធ្វើអាប៉ោសុតរៀងរាល់ថ្ងៃ15រយណា15រយ14រយនិង15កើណាយក14វិញមាន14 15រយណាចាំតែបើកើតអត់មាន14ទេយក15កើរយបាក់ណាក៏អត់មាន16កើតដែរហើយជា16ទៀតកើតបានតែ15ហ្នឹងណាតែបើរួចយើងមាន14 15ហ្នឹងហើយអូខេអឺចឹងលោកប្រាប់ឲ្យថាការរកខ្លះទាំងអស់នេះអឺមានច្រើនដែរការរកដាក់ប្រយោគទាំងអស់ហ្នឹងអ្នកជាពិសេសនេះអាពាក្យណដ្ឋិអដ្ឋិតាយៈអដ្ឋិតាយៈគឺសបយអញ្ចឹងសង្ខេបពាក្យទាំងអស់ហ្នឹងអញ្ចឹងកាលណាមកឃើញអញ្ចឹងភាវៈនៃភាវៈនៃស្អីគេមានតើណាភាវៈនៃស្អីគេអត់មានហ្នឹងទៅច្រើនពាក្យទីប្រែទាំងអស់ហ្នឹងអូខេតោះអញ្ចឹងយើងស្លេះត្រឹមនេះសិនយើងទៅមេរៀនធម្មវត្តយើងវិញណោះតែនៅវិជ្ជាយើងចាំនឹងចប់តាអឺសាមញ្ញយកបានប្រែឡើងវិញបងប្អូនណាដល់ណាចលបដ្ឋាកោអង្គផាសទ្ធិស័កអរោចេសិមួយដេកឲ្យទៅញុំខ្ញុំក៏មួយដេកអាម៉ោង12ហ្នឹងគឺថាទុតតែអញហ្នឹងហើយយកតែផុតម៉ោង12ហ្នឹងទៅលេងអីហើយដល់ម៉ោង2មួយទៀតចុះបងម៉ោង12អត់បានទេអាម៉ោង2ហ្នឹងវាទៅទៀតហើយទៅទៀតមែនតែម៉ោង2ហ្នឹងទៅងុយហ្នឹងណាណាតាអញ្ចឹងយើងប្រែទាំងអស់គ្នាពីប្រយោគតបពីសំអីណាតែសំអីយើងប្រែប្រយោគរីរាយអស់ហើយណាតែចោះសັບចោះអីហើយហើយអញ្ចឹងឥឡូវយើងចាប់តាមមើលប្រែឡើងវិញទាំងអស់គ្នាអញ្ចឹងតោតាពីប្រយោគថាចលបថាកោនន្វាសុភេសាអរោចេសិអឺសម្រាប់អ្នករៀនតាមឡាយអ្នករៀនតាមឡាយក៏គាត់ដឹងសុភើស្អីគេដែរសុភើរបស់ខ្មែរយើងពីដើមមកហើយបល័យភាគ5ត្បងទី7ណាត្រង់បល័យថាចលបថាកោអនុបាសុភេសាអរោចេសិប៉ុណ្ណាបទធានចលបថាកោអញ្ចឹងលោកអត់ប្រើពាក្យសោអត់ប្រើពាក្យ
អីណាដាក់ចាក់ចូលលោកថាកោតែម្ដងតោះចូលលោកថាកោរីអ្នកបំរើតូចចូលលោកថាកោរីអ្នកបំរើតូចគាត់ស្វាទៅហើយគាត់ស្វាទៅហើយអារោចេសិតប្រាប់ហើយសិទ្ធិស័កដល់លោកសិទ្ធិសិទ្ធិស័កដល់លោកសិទ្ធិសិទ្ធិរីសិទ្ធិសិទ្ធិរីសិទ្ធិសិទ្ធិរីលោកសិទ្ធិសិទ្ធិរីលោកសិទ្ធិសត្វាស្ដាប់ហើយសត្វាស្ដាប់ហើយតាំងប្រវត្តិតាំងនៅរឿងរ៉ាវនោះតាំងប្រវត្តិតាំងនៅរឿងរ៉ាវនោះចន្ទេសិទ្ធិកិនហើយចន្ទេសិទ្ធិកិនហើយសច្ចេលៈសច្ចេលៈមិរិសាមិឥតិថាដូច្នេះមិរិសាមិឥតិថាដូច្នេះសច្ចេប្រសិនបើសច្ចេប្រសិនបើសោបរិសោរីបរោនោះសោបរិសោរីបរោនោះភិយសេសតេនឹងពលភិយសេសតេនឹងពលអវណ្ណំនៅទោសមិនមែនជាគុណអវណ្ណំនៅទោសមិនមែនជាគុណមេរបស់អាត្មាអញមេរបស់បរិស័កមច្ឆេត្រង់កណ្ដាលនៃបរិស័ទបរិស័កមច្ឆេត្រង់កណ្ដាលនៃបរិស័ទនាមេនាការឈ្មោះនាមេនាការឈ្មោះមគ្គមគ្គរបស់អញមគ្គមគ្គរបស់អញគិកហេតមតេអេវៈគិហេតមតេអេវៈគ្រាន់តែគឺបរោះនោះកាន់យកហើយមែនបិទគឺបរោះនោះកាន់យកហើយមែនបិទមែនបិទតាមក្បួនរបស់យើងមិនប្រើពាក្យសន្តិឬក៏សតិមកហ៎បាញ់ហ៎មែនទេព្រោះនេះវាមិនចេះកែយ៉ាងសັບសត់ចោះជាមួយនឹងមន្តៈសัพท์ឯណាណាសន្តិកាមានអីចឹងទៅតែពេលខ្លះក៏យើងប្រើជាមួយគ្នាកាត់ពាក្យប្រែយតែម្ដងណាអូខេណាដល់នាមេនាការឈ្មោះនាមេនាការឈ្មោះមគ្គមគ្គរបស់អាត្មាអញមគ្គមគ្គរបស់កេហេតមតេអេវៈកេហេតមតេអេវៈគ្រាន់តែគឺបរោះនោះកាន់យកហើយមែនពិតគ្រាន់តែគឺបរោះនោះកាន់យកហើយមែនពិតអហំរីអញអហំរីអញអឺបហរិតវាមេរិសាមិបហរិតវាមេរិសាមិនឹងប្រហាសម្លាប់នឹងប្រហាសម្លាប់នឹងបរិសាននៅបរោះនោះបានទឹកផ្ាចងហើយបានទឹកផ្ាចងហើយឆក់រេកាំងឆក់វិកាំងឆក់រេកាំងណាឆក់រេកាំងនៅកំបិតស្នៀតឆក់រេកាំងនៅកំបិតស្នៀតនិវៀសណន្តរេត្រង់ចន្លោះនៃជាសម្ពុតនិវៀសណន្តរេត្រង់ចន្លោះនៃសម្ពុតណាគាត់ផ្ាទៅហើយគាត់ផ្ាទៅហើយបណ្ឌតិវិសេក្នុងថ្ងៃព្រឹកឡើងអថាសេបានឈើនៅហើយអថាសេបានឈើនៅហើយផតតកេផតតកេក្នុងរោងផាត់ក្នុងរោងផាត់សោបរិសោរីបរោសោបរិសោរីបរោបរិសោរីបរោបរិសោរីបរោសោនោះសោនោះបរិវេសិទ្ធវាអង្គិសហើយបរិវេសិទ្ធវាមានហើយភិក្ខុសង្ឃាំងនៅភិក្ខុសង្ឃភិក្ខុសង្ឃាំងនៅភិក្ខុសង្ឃពុទ្ធៈប្រមុខខាងមានប្រពុតជាប្រធានពុទ្ធៈប្រមុខ
ហពលហើយហកវន្តំនឹងព្រះតាមានភៈភន្តេឡៈភន្តេឡៈហោតោអិតិថាដូច្នេះហោតោអិតិថាដូច្នេះភន្តេបពុតព្រះអង្គដល់ចម្រើនភន្តេបពុតព្រះអង្គដល់ចម្រើនទៀននាងរីទៀនទៀននាងរីទៀនអិតទាំងនេះអិតទាំងនេះមយាមហាចនាងសមាតបេតវាតនាងមយាមហាចនាងសមាតបេតវាតនាងគឺខ្ញុំព្រះអង្គគឺខ្ញុំព្រះអង្គបបួលហើយនៅមហាជនថ្វាយហើយបបួលហើយនៅមហាជនថ្វាយហើយទៀងណាងរីទៀនទៀងណាងរីទៀនអីទាំងនេះអីទាំងនេះមយាមហាចនាងសមាតបេតវាតនាងមយាមហាគឺខ្ញុំព្រះអង្គគឺខ្ញុំព្រះអង្គបពួលហើយបពួលហើយនៅមហាជននៅមហាជនថ្វាយហើយថ្វាយហើយតបថាមនុស្សសេសុមតាមនុស្សទាំងឡាយនោះតបថាមនុស្សសេសុមតាមនុស្សទាំងឡាយនោះមនុស្សសារីមនុស្សទាំងឡាយមនុស្សសារីមនុស្សទាំងឡាយសមាតបិតាដែលខ្ញុំព្រះអង្គបពួលហើយទាំងសពបានឲ្យហើយទាំងសពបានឲ្យហើយតន្តលាទីនេះតន្តលាទីនេះនៅវត្ថុទាំងឡាយនៅវត្ថុទាំងឡាយមានអង្គជាដើមមានអង្គជាដើមពហុនិពិច្រើនខ្លះពហុនិពិច្រើនខ្លះថោកានិពិតិចទួចខ្លះថោកានិពិតិចទួចខ្លះពលែអ្នកតាមកម្លាំងពលែអត្តនោរបស់ខ្លួនអត្តនោរបស់ខ្លួនមហាបលាំងរីផលច្រើនមហាបលាំងរីផលច្រើនហោតុចោមានហោតុចោមានតេសាំងជនាណងដល់ជនទាំងឡាយនោះតេសាំងជនាណងដល់ជនទាំងឡាយនោះសាបេសាំងទាំងអស់សាបេសាំងទាំងអស់សត្វយទាណាវិសេសណារបស់ជនាណាងណាតេសាងក្តីសពេសាងក្តីវិសេសណារបស់ជនាណាងណាតោះអូនេះតោះអស់តោះសេថៃរីលោកសេថៃសេថៃរីលោកសេថៃសន្តផាលឺហើយសន្តផាលឺហើយតាំងវចនាងនៅពាក្យនោះចន្ទេសិកិនហើយចន្ទេសិកិនហើយអហង្លាអហង្លាបបតិសតិណាមត្ថកេបតិសតិអិតិថាដូច្នេះមត្ថកេបតិសតិអិតិថាដូច្នេះណាបាត់ដំណឹងណាបើកដល់ដំណឹងបតិសតិតោះប្រែមួយមួយប្រែស្គាល់បាទនេះតោះតាលេខខ្ញុំអាហាំងណាបានចាត់តេសេណាសុថៃក៏ចាត់តេសេដែរពេលគាត់លើពាក្យរបស់បរិសហ្នឹងហើយក៏គាត់គិតក្នុងចិត្តរបស់ខ្លួនអញ្ចឹងគាត់គិតយ៉ាងម៉េចខ្លះនៅក្នុងចិត្តរបស់គាត់ហ្នឹងតោះអាហាំងរីអញអាហាំងរីអញអ
អាកតោអមហេជាអ្នកមកហើយអាកតោអមហេជាអ្នកមកហើយអាសាយៈដោយបំណងអាសាយៈដោយបំណងអសកេអ្នកឡាអសកេអ្នកឡាមានរេសាមីអ៊ីតេថាដូច្នេះមានរេសាមីអ៊ីតេថាដូច្នេះនាមេនាការឈ្មោះនាមេនាការឈ្មោះមគ្គមគ្គរបស់អញមគ្គមគ្គរបស់អញកេហិតមត្តេគ្រាន់តែគឺបរោះនោះកាន់យកហើយកេហិតមត្តេគ្រាន់តែគឺបរោះនោះកាន់យកហើយអសកេណនាមៈអសកេណនាមៈអច្ឆរាយៈអច្ឆរាយៈកណ្ហត្វាកណ្ហត្វាកណ្ដលាទីនិតនានិអិតថាកណ្ដលាទីនិតនានិតែទាំងអស់តែម្ដងណាមិនបាច់បើបាច់ប្រែមួយមួយទៀតក៏បានដែរតោះតណ្ដលីរីវត្ថុទាំងឡាយមានអង្គជាដើមរីវត្ថុទាំងឡាយមានអង្គជាដើមគឺលោកសថីឈ្មោះឯណោះគឺលោកសថីឈ្មោះឯណោះកាន់យកហើយកាន់យកហើយដោយម្រាមដៃដោយម្រាមដៃឲ្យហើយឲ្យហើយអហង្គ្រីអញមានរេសាមីនឹងសម្លាប់មានរេសាមីនឹងសម្លាប់អ៊ីម៉ាំងបរិសាំងនៅបរោះនេះអ៊ីម៉ាំងបរិសាំងនៅបរោះនេះនេះលោកប្រាប់ពីកំណត់ទី1របស់គាត់ណាគាត់គិតថាម៉េចអញមកនឹងដោយបំណងថាក្រនតែអាបរោះនឹងកាលយកឈ្មោះអញថាសទ្ធិឲ្យណោះឲ្យទៀនដៃម្រាមដៃអញនឹងសម្លាប់នេះសម្លាប់វាអញនឹងសម្លាប់បរោះនេះនៅកំណត់ទី1របស់គាត់ហ្នឹងគាត់មកហ្នឹងតោះតាពេលអញ្ចឹងទៅគាត់លឺអញ្ចឹងគាត់កំណត់អញ្ចឹងដល់ពេលកទៅទៀតគាត់ថាបណៈកឯបណៈកឯអាយ៉ាងបរិសោរីបរោះនេះអាយ៉ាងបរិសោរីបរោះនេះកាត់ផ្ាធ្វើហើយកាត់ផ្ាធ្វើហើយសัพពសង្គិហកំសัพពសង្គិហកំនៅការសង្គ្រោះដល់ជនទាំងពួងនៅការសង្គ្រោះដល់វតតេបែជាពលវតតេបែជាពលណាខ្មែរយើងថាបែជាពលចឹងណាណាវតតេពលវតតេពលយេហេបេឡាយេហេបេឡាហោតោអ៊ីតេថាដូច្នេះហោតោអ៊ីតេថាដូច្នេះតោះទៀនណាងរីទៀនទៀនណាងរីទៀនយេហេបេនាឡិកាទីហេមនិតវាតណាងយេហេបេនាឡិកាទីហេមនិតវាតណាងដែលបកលណាដែលបកលទាំងឡាយពួកណាដែលបកលទាំងឡាយពួកណាខ្លាំងហើយដោយវត្ថុទាំងឡាយមាននីលជាដើមខ្លាំងហើយដោយវត្ថុទាំងឡាយមាននីលជាដើមឲ្យហើយក្តីឲ្យហើយក្តីយេហេបេអច្ឆរាយៈកហេតវាតណាងយេហេបេអច្ឆរាយៈកហេតវាតណាងដែលបកលទាំងឡាយពួកណាដែលបកលទាំងឡាយពួកណាកាន់យកហើយដោយម្រាមដៃកាន់យកហើយដោយម្រាមដៃឲ្យហើយក្តីឲ្យហើយក្តីមហាផលាំងរីផលរច្រើនមហាផលាំងរីផលរច្រើនហោតុចោមានហោតុចោមានសัพពេសัญជនាណាងដល់ជនទាំងឡាយទាំងពួងសัพពេសัญជនាណាងដល់ជនទាំងឡាយទាំងពួងតោះណាណា
គាត់គិតថាចង់សម្លាប់បរិសហ្នឹងបាយជាបរិសហ្នឹងធ្វើនៅការសង្គ្រោះជនទាំងពួងហើយបាយជានិយាយចេះទៅវិញដល់ណាណាអញ្ចឹងសច្ចាហាងសច្ចេប្រសិនបើអាហាងរីអញអេរូបังអ្នកធម្មាបេសាមីអេរូបังអ្នកធម្មាបេសាមីមិនញ៉ាំងបរោះមានសភាពយ៉ាងនេះឲ្យអត់ទោសឲ្យទេមិនញ៉ាំងបរោះមានសភាពបែបនេះឲ្យអត់ទោសឲ្យទេទេវតន្ត្រូរីអញ្ញារបស់ទេវតាទេវតន្ត្រូរីអញ្ញារបស់ទេវតាបាក់តេសតេនឹងធ្លាក់បាក់តេសតេនឹងធ្លាក់មត្ថកេឬក្បាលແມ່របស់ອັດຖະມາອັນແມ່ຂອງອັດຖະມາອັນສະໄໝນູគេນີ້ຫັ້ນນະគេປະກັນນະນະគេປະກັນອາເລື່ອງເທວດາປະຣາມົກນັ້ນແຫຼະພໍສະໄໝນັ້ນກະຖ້າມະນຸດຖືຄໍນັ້ນບໍ່ຊັ້ນອາດມີປິນາດັກໂຕເດຄືເທວດາດັກໂຕຫັ້ນຈັ່ງគេຄ ્લા ດຫັ້ນຈຽບໃສ່ໄປໄດ້គេຖືຢູ່ຫມួយນັ້ນມະນຸດໄດ້ມີສັນມະນຸດໄດ້ລະອໍຕໍ່ເດແລະຄ ્લા ດກະຖ້າບໍ່ອັນຖືຈັ່ງຈຸປູພິທໍອອກນັ້ນទេវតានឹងវាយអាចបែកក្បាលជា7ហ្មងណាខ្លាចហ្មងអញ្ចឹងដូចសំបីសថៃហ្នឹងក៏គាត់មានអាចិតនឹងដូចគ្នាដែរហ្នឹងហើយបើសិនជាអាត្មាអាចហ្នឹងមិនក្មាតោះប្រោះម្នាក់ហ្នឹងទេទេវតាដាក់តោះអាចឯងទេវតាដូណាណាខ្មែរយើងថាទេវតាប្រាមុខហ្នឹងហើយតោះអញ្ចឹងបយកបន្តមកទៀតសោតសៈបាតមោលេនិបច្ចត្វាកមាហិមេសាមៃតិអហកិមិតន្តិចៈតេនេះគាត់ថាសពតបវតាំងរោចិសិអញ្ចឹងសោពីណាគេសោសេសថៃពួកនិយាយរឿងសថៃតតចប់រឿងហ្នឹងមែនទេអញ្ចឹងសោសថៃទីលោកសថៃនោះអញ្ចឹងយើងមើលមានកិយាសាបចំណងចន្លោះមានទេនិបច្ចត្វានិបច្ចត្វាប្រាប់ថាម៉េចណាក្រាបចោះហើយគឺគាត់ដេកចោះហើយណាអញ្ចឹងថាក្រាបចោះហើយបាតមូលេទៀបបាតមូលបាតមូលមូលៈបែរតែចិត្តហ៎ណាទៀបទីចិត្តនៃជើងមូលៈហ្នឹងប្រែថាឫសប្រែថាគល់ប្រែថាចិត្តប្រែថាក្បែរតើណាដូចជាបាតមូលហ្នឹងមិនមែនឫសជើងទេទីចិត្តណាចឹងអត់មានតែក្រាបលើជើងទេណាក្រាបជិតជើងតាមចឹងចំណាំថាមានបាតមូលេនឹងតាក់ស្អាតពីណាគេណោះណាបាតមូលេទៀតទីចិត្តនៃជើងតាក់ស្អាតបរិសាស្ត្ររបស់បរោះនោះណាគាត់ថ្វាយអង្គមគាត់ថ្វាយអង្គមជិតជើងបរោះហ្នឹងឯងមានថ្វាយអង្គមជិតជើងសថៃទៀតណាថ្វាយអង្គមជិតជើងសថៃតកាសថៃជា2តាចឹងឃើញកមាឃើញកមាហិមេហ៎ហិសាមៃតិអត់ចឹងឃើញអាហៈហ៎អញ្ចឹងប្រកបជាអាហៈហ្នឹងជាកិរិយាសព្ទរបស់សោបើកកមាហិមេសាមៃអីចាណាណាអញ្ចឹងរបៀបមើលប្រយោគលេខក្នុងលេខក្រៅគេមើលអញ្ចឹងណាអញ្ចឹងអាហៈពលហើយកមាហិមេសាមៃអតិថាដូច្នេះឃើញមេអត់ចាក់ហ្នឹងកាអានេះគេបញ្ហា2លេខថ្នមហ្នឹងណាសាមេបងប៉ិតលោកម្ចាស់ហៅបរោះហ្នឹងថាលោកម្ចាស់ហ្នឹងមិនបងប៉ិតលោកសាមីទេសាមីមកតែខ្មែរយើងហៅសាមី
ហ្នឹងហើយតបីសាមីហ្នឹងប្រែថាស្វាមីប្រែថាប្តីប្រែថាម្ចាស់ក៏យើងអត់ប្រែស្វាមីដែរណាសាមីបបិនលោកម្ចាស់ខ្វាំងខ្វាំងលោកមិនក៏ដឹងថាខ្វាំងព្រោះមានហេគេដឹងថាខ្វាំងហើយណាខ្វាំងលោកធម្មហេជោអត់ទុកមេដល់មេដល់ខ្ញុំគាត់ដឹងរឿងស្អីផងសាមកក្រាបថ្វាយគុំសុំទោសមែនទេតោះអញ្ចឹងកិមិតន្តិកាត់បត់កាំកាត់កាំអ៊ីទាំងអ៊ីអ៊ីតេមើលតើអាធ្លុះអញ្ចឹងតើមើលអាធ្លុះទៀតដឹងអាណាលេខក្នុងណាលេខក្រៅឯងកិមិតន្តិគឺនិយមភាសាបល័យគឺស្អីគេហ្នឹងស្វាយយើងនិយាយថាស្អីគេហ្នឹងអាស្អីគេហ្នឹងគឺមិតន្តិហ្នឹងឯងណា what is it I have what's wrong with you what happened តាអញ្ចឹងបល័យតាមួយនេះគឺកិច្ចមិនតាន់តែកម្មអ៊ីទៀងអ៊ីតែអញ្ចឹងចេះចាក់កតែណះគាត់ថាអញ្ចឹងប្រយោគគាត់ថាហ្នឹងជាប្រយោគកម្មកម្មហ្នឹងគឺតែអ្នកនឹងពីណាគេសួរបរមសួរព្រោះប្រយោគស្ថៃលើតានេះមែនទេស្ថៃនេះគាត់ដេកក្រាបបន្ទាប់មកគាត់ពូលបន្ទាប់មកទៀតប្រាប់ពេលពូលមន្ត្រីគេសួរណាចាក់កអែណាតែអ្នកពុតថោត្រូវបរមនោះសួរហើយកិច្ចមិទៀងអិតិថាដូចណែណាអិទៀងការណាំនៃហេតុនេះកម្មដូចម្ដេចទៅណាអ៊ីទៀងការណាំរិះហេតុហ្នឹងរឿងហ្នឹងណាកម្មដូចម្ដេចទៅយើងថាមានរឿងអីកើតឡើងណាមកក្រាបមកដល់ក្រាបក្រាបលុបក្រាបអស់ឲ្យពលឲ្យសុំកាបាតោអញ្ចឹងណាអញ្ចឹងមកគេសួរឲ្យថាមានរឿងអីអញ្ចឹងដល់ពេលអញ្ចឹងទៅក៏អារោចេសេប្រាប់ហើយប្រវត្តិតាំងនៅរឿងរាវសពន្ធតាំងកាត់បត់កាត់បត់ហ៎នឹងបើឃើញឯណោះសពន្ធតាំងមកពីសាពៀងបោកជាមួយនឹងតាំងមិនអន់តាំងទេណាខ្លះនៅកហិតនេះជាណោជាវគ្គកន្តៈណាសពន្ធតាំងមិនទីផុតនៃសម្ភៃទាំងពួងទេយកច្រឡំអាមួយវគ្គកន្តៈវគ្គកន្តៈហ្នឹងប្រែថាទីបំផុតនៃវគ្គឃើញទេទីផុតនៃវគ្គដល់ពេលសពន្ធតាំងហ្នឹងមិនមែនទីផុតនៃអីទាំងពួងទេណាសពាំងតាំងហ្នឹងបបតាំងនៅរឿងតាំងនោះសពាំងទាំងអស់នៅរឿងនោះទាំងអស់ណារឿងគ្រប់យ៉ាងមកពីអារឿងចាប់ប្រទេសថៃយកអច្ឆរាយើងកែហេតុផាណាណាចាក់ចឹងទៅទៀតទាំងអស់ទៅដាក់ទាំងអស់ទៅណាតើទៅមកមកឯងជំនួសចាំតិចទៅឲ្យជាប់ដៃបានចូលតិចណាគេឲ្យមកមួយឆ្នាំមកខំមកនីលមកគេដាក់ចូលគ្នាអស់អាបងអញគេដាក់ផ្សេងគេណាអត់ដឹងរឿងអីទេណាតោះតោះនេះប្រយោគណាមិញណាចឹងសោស្ថៃរីស្ថៃនោះនេះបច្ចិត្តខ្វាក្រាបចុះហើយបាតមូលេទៀមនឹងទៀមសត្វតមៃផាត់ណាណាលើទៀមជិតអស់ណាយើងប្រែថាចិត្ត
ចិត្តនៃទីចិត្តនោះវាអត់ព្រោះអញ្ចឹងប្រែតាទៀបទៅព្រោះអាមូលៈនោះប្រែតាចិត្តទៀបដែរទៀបនេះចិត្តនេះទៀបទីចិត្តអីជើបាទេស័កអើច្រឡំតាស័កបរិស័កស័កនៃបរោនោះអហពលហើយកម្មហេមេសាមេអតិថាដូចនេះសាមេអលបណៈណាណាសាមេបបពុតលោកម្ចាស់ខាងរីលោកកម្មហេចោអាសូមអត់ទុកមេដល់ខ្ញុំអបតាចោទេណាសូមទីការណាមកប្រាណនៅក្នុងលក្ខណ្ឌប្រយោគអង្គកខ្មែរយើងប្រាថាសូមប្រកបជាប្រាថាចោណានៅក្នុងបញ្ចមីផលណាណាចាក់តអែណាឡើងសថៃទៀតក៏បានដែរព្រោះវាចាប់ជាមួយនឹងអាហារហ្នឹងហើយតោះណាចាក់ណាឡើងឡើងសថៃនេះសថៃនោះតេនេះបរិសេអ្នកពតថាហ៎បរិសេនិយាយស្អីឈូសិនណាឈូថាហើយសិនណាណាសាសថៃនេះសថៃនោះតេអ្នកបរិស័យអ្នកពតថាត្រូវបរោះនោះសួរហើយណាកម្មអ៊ីទៀងអ៊ីតេថាដោយស្នេអ៊ីទៀងករណៈនេះហើយនេះកម្មបន្តិចទៅណាអារោចេសេប្រាប់ហើយបវត្តឹងនៅរឿងរាវសពាំងទាំងអស់ទាំងនោះឬក៏ទាំងនោះសពាំងទាំងអស់ខ្មែរយើងច្រើនប្រើតាំងមុនសពាំងតាំងយោមិនយោនឹងណាសាប្រវត្តិតាំងនៅរឿងរ៉ាវតាំងនោះសាប់ទាំងទាំងអតតទៅទៀតតាំងកលយន្តិស្វាសដ្ឋាកិមិតន្តេទាណវយាវដੰបុឆេវត្តកាំងហ៎មកឡើងប្រធានមកអត់ទេមិនបាច់ឡើងទេប្រធានអណ្ដឹងហើយសត្ថាចាសត្ថារីព្រះសាស្តាទីស្វាឃើញហើយកិរិយានៅកិរិយាតាំងនោះបុឆេសួរហើយទីអ្នកវេយាវដេកាំងថាថាម៉េចនៅអ្នកខ្វាយខ្វល់ក្នុងការឲ្យទានណាមនុស្សជុំវិញហ្នឹងណាគេហៅថាវិទានៈវិយាវៈដែលកាងហើយហើយទឹកដៅសំខាន់បំផុតគឺបរោះយើងហ្នឹងឯងយល់ទេណានៅបរោះអ្នកខ្វាយខ្វល់ក្នុងការឲ្យទានណាកិមិទាំងអីតេថាដោយស្នេះដោយនេះមែនទេកិមិតន្តេមាញ់ណានេះដូចគ្នាអត់អញ្ចឹងប្រើដូចគ្នាមកណាកੰងអីទាំងណោះណាអីទាំងករណានេះហើយហ្នឹងកੰងដូចតែទៅហ្នឹងហើយណាបរោះនោះក៏សួរព្រះសាសនានោះក៏សួរដែរព្រះអង្គមកឃើញចុះរឿងអីទៅណាមានរឿងអីខ្វាយកុំក្រាបមើលក្រាបមើលហ្នឹងសួរសួរតាព្រះអង្គជ្រាបទេតាព្រះអង្គជ្រាបណាព្រះអង្គអង្គសួរដើម្បីបញ្ជាក់ច្បាស់រឿងសត្វទាំងឡាយដើម្បីព្រះអង្គសម្ដែងធម៌ហ្នឹងណាហ្នឹងហើយប្រយោគចឹងស៊ីផុយណាស៊ីផុយហ្នឹងខ្ញុំសៀនស្ដាប់បានចាប់ការថាជ្រាបតិចតិចណាជ្រាបតិចតិចពីមុនក៏ស្មួតចាដាក់ចូលទេដាក់ទៅស្មួតជ្រើងណាល្ងិតឈឹកមានទីដល់ដល់
អត់ច្រឡំមានតែមួយណែអញតោះតោះចឹងតោះទៅសៅណោះយ៉ាចឹងអ្នកអ្នក original ខេតទាញមានចេះសៀមរៀបអានចាញ់សៅដល់យើងកាទេទៅតែសហើយខ្ញុំអត់ original ទេដាក់កំពុងចាមចឹងខ្ញុំអានចាញ់សៅហើយខ្ញុំចង់អានសោអត់សោបាទណែអត់ទេខ្ញុំកើតនៅកំពង់ចាមដូរទីនៅទៅសៀមរាបគូឡោអញ្ចឹងខ្ញុំបានកពស់អ្នកកំពង់ចាមពណ៌ខ្ញុំបានទីខាងសៀមរាបវិញនៅហូរអ្នកសានឡោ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 ណែពីក្មេងញ៉ាខ្ញុំតាប្រាំងឬសាសោប្រាំងដល់ពេលតនៅសៀមរាបដូចតនឹងផុកមានអីណែអរខ្មៅដោយតាមមកទៅស៊ីព្រៀវបាទអញ្ចឹងណាអតីតទីវស័កតោបាត់ថៃយៈឆ្នាំកើឃើញបាត់ថៃយៈនឹងឃើញមានតោបច្ច័យមកហើយចាប់ដើមទីតាំងទីអំពីណាតើមានបញ្ចមីវិផាត់ហើយបញ្ចមីទៀតថាគឺប្រើចំនួនតោតោបច្ច័យអត់ប្រើអីគេអតីតទីវស័កស្មាទេស្រែងោបល័យសេណាណាគឺត្រូវប្រើនឹងតោបច្ច័យហ្មងណាតតោបដ្ឋាយៈណាគេប្រើគ្រាប់លឿនតតោបដ្ឋាយៈតតោបដ្ឋាយៈអញ្ចឹងទៅអញ្ចឹងជាមួយនឹងតោបច្ច័យហើយនឹងបដ្ឋាយៈអញ្ចឹងសោអានឹងប្រែក្រោយគេមកណាបាត់ស្រាប់សក្តីបានព្រោះណាសោសថៃរីសថៃនោះអារោចេសេប្រាប់ហើយបវត្តង្គនៅរឿងរ៉ាវតាំងនោះសពៈទាំងអោអាខាងលើតសន្ធិហ៎ណានេះកាត់ឲ្យហ្នឹងកាត់ឲ្យណាណាសម្បាអ្នកសិក្សាបកាច់តាំងនោះសពៈទាំងអោបដ្ឋាយៈតាំងតែឬក៏ចាប់ដើមអតីតតិវសតោអំពីថ្ងៃដែលកន្លងទៅហើយតាពីម្សិលមិញណារឿងហ្នឹងតាពីម្សិលមិញព្រោះថ្ងៃហ្នឹងថ្ងៃធ្វើទានមែនអត់ម្សិលមិញហ្នឹងគាត់ហៅគាត់និមន្តព្រះអង្គចាអញ្ចឹងគាត់ប្រមូលទានតាពីម្សិលមិញហ្នឹងណាអញ្ចឹងបានលោកប្រាប់ខ្ញុំថាអតីតទីវស័កតោអំពីថ្ងៃកន្លងទៅហ្នឹងមិនកន្លងទៅយូរទេណាម្សិលមិញណាគាត់ឃើញអកិរិយាអបរោះជុំមកនេះឲ្យទានអត់ប្រមាណខ្លួនឯងណាមុនលោកមកច្រើនណាហើយអង្គដើរប្រមូលគេដារីជាគេពេលខ្លះយើងក៏នេះដែរណាយើងពេលខ្លះក៏មានអាចិតចឹងដែរខ្ញុំថាសុខ័យខ្លួនឯងចឹងដែរណាគាត់អាសក្ដិបត់ធ្វើប៉ុនធំណាយើងនឹងដែរហើយដាក់ដាំងជាយាយយាយឯងអាយាយយាយតាំងយាយដើមធ្វើប៉ុនធំបានអីទេអត់តលុយលុយបំទៅសាណែអំគីបំតែបើចូលរួមបំសាក់ជាបំតែឃើញទេអត់បំញ៉ៃចិត្តដល់ថ្ងៃបន់ទៀតណាតែមែនតាចាំប្រយោគប៉ុណ្ណឹងតាន់ណាប៉ុណ្ណឹងប្រយោគនេះចំណាំណាកាលណាបើសក្តីចេះអានេះវាជាបដ្ឋាយៈ
តតបថាយៈតាំងតាំងពីថ្ងៃនោះមកហ្នឹងអាចប្រែបានសក្តីក៏ប្រែទៅដែរតែក្នុងលក្ខណៈនេះអត់ប្រែមុនបានទេព្រោះសក្តីនេះវាជាប់ជាមួយនឹងអារោចេសេប្រាប់រឿងរ៉ាវហ្នឹងតាំងពីណាមកយល់ទេហ្នឹងហើយតែបើពាក្យខ្លះអឺតតបថាយៈនេះណែអានេះគេអាចនិយាយថាតាំងពីពេលនោះមកណាតាំងពីពេលនោះមកអាហ្នឹងស្អាតបានហើយណែតាំងពីពេលនោះមកណាចាប់តាំងនេះមកទៀតតោបាថាយៈណាតាតាបានហើយសោណាសោពីណាគេមិញណាសោស្ថាយទីស្ថាយនោះអរជេសេ5កិយាសំនេះមាន6ណាណាបាថាយៈតាំងតែចាប់ដើមនេះវាជាបច្ច័យតាថាបច្ច័យដែរតែខ្មែរយើងប្រែបថាយៈតាំងតែនេះដល់ទៅជាកិរិយាអសេសៈឲ្យអរោចេសេណាអត់ប្រែថាបថាយៈចាប់ដើមហើយទេខ្មែរយើងចង់ប្រែចាប់ដើមពីតាំងតែណាកិរិយាអសេសៈឲ្យអរោចេសេអរោចេសេនឹងជួបច្រើនដងហ្នឹងមែនទេល្មមតាំងនៅកន្លែងហ្នឹងហើយក្នុងគួរមានដោះស្នាមដោះស្នាមតោះអញ្ចឹងកិយាសម្ភនឹងប្រយងស្រួលមែនដោយសារអត់មានកិយាសម្ភញ៉ៃញ៉ៃទេប្រែយកតែម្ដងណាអថនសថាអេវង្គិរៈសដ្ឋៃតេហ៎ហើយសដ្ឋៃតេហ៎ហ៎អានឹងលេខខ្ញុំហ៎អញ្ចឹងកិយាសម្ភគេនឹងដាក់បាច់ចូលហ៎ណាបច្ចិតស្បាឃើញអាមិខ្វាន់តេតេអេឃើញលក្ខណៈអេឃើញប្រយោគច្រើនគេប្រយោគចាស់លក្ខណៈអាវុធតេនេះគឺប្រយោគផានតេតេអាមិផានតេស្អីហ្នឹងណាអាមិអីចឹងគឺច្បងអាវុធតេនេះនឹងកចង់មកណាតាប្រយោគវែងណាបាទចឹងយើងអាម្ដងមួយម្ដងមួយតោះអបាសកៈបញ្ញាននាមិអបកន្តេអបកន្តេកាត់បត់ហ៎អបកាំងអីទេអបកាំងបោជាមួយនឹងអ៊ីនេះទេអាពាក្យនេះជាប់ជួមដែរប្រែថាម៉េចវាប្រមាញ់និយាយថាមិនក៏បីមើលមិនក៏បីមើលងាយអញ្ចឹងគេដោពីមៀមកវាអ្នកវិញណាអាវៈហ្នឹងមើលងាយណាណាមើលនេះអង់គ្លេសយាអង់គ្លេសអាអោប្រវត្តិណាអោតើជាអវៈម្នាក់ប្រែថាដឹងដឹងទៅក្រៅមើលទៅក្រៅអង់គ្លេសថា look down ណាអញ្ចឹងមើលស្ដៀងស្ដៀងគ្នាអាភាសាហ្នឹងហ្នឹងហើយតាមេតិសៈពុទ្ធប្រមុខាសៈភិក្ខុសង្ឃៈសៈទានឹងតាត់បាទអញ្ចឹងឲ្យហើយនៅទានដល់ភិក្ខុសង្ឃមានប្រពុតជាប្រធានប៉ុន្តែមានមេតិសៈមួយទៀតហ៎ឃើញទេអញ្ចឹងមានប្រពុតប្រកបស្មារតីដោយតថាគតជាប្រធានមេតិសៈហ្នឹងប្រែថាប្រកបស្មារតីដោយអញយល់ទេមកពីអមហស័ព្ទអញ្ចឹងបើយល់ថាបើមេតិសៈហ្នឹងប្រកបស្មារតីដោយអញដូចជាប្រើជាមួយនឹងព្រះតថាគតប្រកបស្មារតីដោយព្រះតថាគតណាបើយកប្រើជាមួយនឹងមនុស្សធម្មតាស្មារគ្នាគេថាប្រកបស្មារតីអញទៅបើអ្នកដែលយើងនិយាយនឹងខ្ពស់ជាងឋានៈខ្ពស់ជាងប្រកបស្មារតីដោយខ្ញុំបើជាមួយនឹងស្អាតប្រកាសស្មារតីខ្ញុំព្រះកៈរកណាតែចំពោះព្រះសម្មាសម្ពុទ្ធយើងចានតែប្រែថា
បើគាត់ស្មើដោយតថាគតអហង្រីតថាគតអត់ប្រាប់ថាអហង្រីខ្ញុំទេតែខ្មែរយើងណាអហង្រីតថាគតអត់មែនអហង្រីខ្ញុំដូចយើងធម្មតាប្រែណាហ្នឹងសម្រាប់ប្រើពាក្យជាមួយនឹងព្រះសម្មាសម្ពុទ្ធតែភាសារបស់គេហ្នឹងអហង្ហ្នឹងគឺគេសម្ដៅយកព្រះអង្គអ្នកនិយាយហ្នឹងឯងណាតែដល់ពេលយើងប្រែជាខ្មែរប្រែជាអង់គ្លេសប្រែជាថៃគេប្រែអាយកសោបជាមួយនឹងពលារបស់ព្រះអង្គតែម្ដងអហង្រីតថាគតអត់អហង្រីខ្ញុំទេតោះចឹងអាយហើយនៅទៀនអភិខុសំមានប្រពុតស្មើដោយតថាគតជាប្រជាប្រធានអ្នកអវិមានញិតាពាំងឃើញទៀតទេឃើញអត់មិនក៏បៃមើលងាយអបកន្តិហ្នឹងកាត់បាត់អបកានអីតែមិនក៏បៃមើលងាយថាតិចតួចទេបណិតៈបរិសាចឹងហ៎នេះបណ្ដោះជាមដិតទាំងឡាយក្រានតាកាលធ្វើបញ្ញាំងនៅបនអីគេបរតិអេវៈរមែងរមែងពេញមែនពេតបញ្ញេអ្នកដោយបនអនុកមែអ្នកតាមឡំតាមវិបដាមកខភិជ្ជនាងវិយៈឧតកេអ្នកចាស់នេះគេហៅថាឧបមាវិសេសណៈអញ្ចឹងគេមើលប្រយោគបរេបរតិខាងមុខនេះពេញនេះប្រាប់ថាពេញមិនបំពេញណាកាលណាបើបំពេញត្រូវថាថាបរេតិយល់ទេដល់ពេលបរន្តៈឯងបរន្តៈនេះពេញជាអកម្មធាតុដល់ពេលបរេតិបំពេញហ្នឹងណាសកម្មធាតុអញ្ចឹងមុខៈវិបដភិជ្ជនាងវិយៈឧតកេអ្នកអញ្ចឹងឧតកេនេះជាបទឧបមាឧបមាឲ្យការបំពេញបន់ហ្នឹងណាពីពេញយល់ទេអញ្ចឹងគេមើលកិរិយាសព្ទខាងមុខបរន្តិអញ្ចឹងបើបរន្តិទៅជាបមែមើលអានេះអ្នកបងសកលឹងណាអញ្ចឹងដោអានេះទៅជាបរន្តាបរន្តាណាបរន្តាឬក៏បរន្តាណាណាបរន្តាណាដោជាភេកដែលមានមាត់បើកតែពេញបានកាលឬកាលពេញដោយទឹកនឹងឧបមាអញ្ចឹងអត់ដាក់កិរិយាមកត្រូវណាហ្នឹងណារួមរួមដោយវិយៈសាប្រវិជាឧបមានឹងបើកមកដោយសារអីគេបើកទាំងអស់ខាងលើមិញហ្នឹងគឺដោយសារវត្តដោយពីយកតែតែទេកាលណាបើវត្តស្វាព្រះអង្គពលហើយគឺបើកតាំងពីលើមកហើយបើករហូតដល់បរន្តិយេវៈអិតិថាដូចនេះហើយហើយបានព្រះអង្គអនុសន្ធឹងកដិតថាធម្មមេតេតេសេនតោនេះកាលត្រង់តយកប្រែមួយមួយតហើយណាតែដោយសារវាសមានកាយជាមួយគ្នាក៏លោកប្រែថាកាតនៅអនុសន្ធិហើយសំដែងនៅធម៌អហត្រហើយគៀតថាណគៀតថាអ៊ីម៉ាំងម៉ាំងនេះមានបមញ្ញថាបញ្ញាសៈអ្នកមតាកមិសតេអតតៈពិនណតៈពិនទុនិបាតេអ្នកតកំភោបេបរតេបរតេធីរោបញ្ញាសៈថោកាំងថោកាំងបេអាចេណាគៀតថាដូចគ្នាខុសពីបញ្ញាសៈនិងបាបាសៈបាបាសៈទេណធីរោ
ណាវគ្គមុនពីពីឡូអេបរតៈពីឡូបញ្ញាស័កអបាបាស័កណាថោកម្មថោកម្មជាណានេះដូចទៅណាដូចមកធីរោវិញបើជាគេព្រះអង្គប្រកែពលទៀតថាណាអត់ឲ្យខុសបាទខុសគណៈខុសឆាំងនេះចុះម៉ោងដើរលឿន2:02ដែរ1:45ទៀតហើយដឹងតែកូនសិស្សកំពុងតែកំពុងសុបាយរៀនបល័យយកខ្ញុំជួយខ្ញុំទេណាចឹងយើងប្រែទៅក៏អញ្ចេះយ៉ាងហោចណាស់ក៏យកសាច់ធွာខ្លះខ្លះដែរណោះណាប្រែរឿងវាបានអានសំរឿងនឹងមួយទោះបីថាมันសូវជាយល់ប្រយោគបល័យអីចាញ់ចូលឯមិនបានតែយល់សាច់ធွာយល់រឿងណាជាពុកពលាទឋានថាអូណោះអាត្មាអញណាគួរលះនៅអាមច្ឆរយៈអញ្ចឹងចឹងចោលណាគិតដល់ណាគិតដល់ណាគាត់មកបោកនឹងសត្វតាចាំអញ្ចឹងប្រែដល់អត់ទេទៀតណោះអថក្រៀនអូអថាក្រៀនណាក្រៀនឯសត្ថារីហើយព្រះសត្ថាបោះឆិតផ្វាបោះឆិតផ្វាសួរសួរហើយត្រែទេសួរហើយពីណាក៏ប្រាខាងណែមែនទេសួរហើយតើសួរហើយសួរពីណាគេណាងណាងបរិស័ងឬណាងសុខៃណែមើលឲ្យនេះចាសុខៃគាត់អ្នកប្រាប់រឿងមែនអត់អញ្ចឹងព្រះអង្គក៏សួរបញ្ជាក់ទៀតដែរចាបងសួរបញ្ជាក់ថាសួរសុខៃនឹងបញ្ជាក់ថាអេវ៉ាងកេរៈសុខៃអិតិថាដូចណែសុខៃឬក៏សុខៃសត្វថែលក្ខណៈមិនសត្វថៃទេណាអញ្ចឹងកន្លែងនឹងសត្វលក្ខណៈពិសេសយើងត្រូវមើលបល័យហើយបើបដាក់សត្វថៃមកណាគេអញ្ញាបវៀងមានផងហ្នឹងអញ្ចឹងសត្វថៃណែលោកសត្វថៃកាលបានដូចថាអេវ៉ាំងយ៉ាងហ្នឹងឬណាណាបើយើងប្រែអញ្ចឹងមែនទេសត្វថៃបើលើតែអញ្ចឹងមែនទេសត្វថៃបាទសថៃគាត់ឆ្លើយបច្ចៈណាណានេះសួរនេះសថៃគាត់ប្រាប់រឿងរ៉ាវហ្នឹងអញ្ចឹងព្រះអង្គសួរបច្ចៈលោកសថៃហ្នឹងថាអេវ៉ាងករសេថេណាលោកសថៃបានលើមកថារឿងហ្នឹងមានអញ្ចឹងមែនអត់ណាអេវ៉ាងករអញ្ចឹងវគ្គជំនាញនៃការពាក្យអញ្ចឹងខ្ញុំឆែកញ៉ាំពីឃើញវត្តេមកណាណាយើងថាឡើងវត្តជំនាញមកអានឹងបើសិនជាការពលចាតវុតទេពលហើយអញ្ចឹងវគ្គចណេនេះការមាអមៈផន្តេអិតិថាដោយឆ្នេះឬក៏អមៈផន្តេគេប្រែយកតែម្ដងក៏បានដែរនេះការពាក្យថាបបពុតព្រះអង្គដល់ចម្រើនពិតមែនហើយលើឆ្នេះហ្នឹងគេប្រែចំលោះណាវុតទេគឺលោកសុថៃពលហើយណាដែលយើងចង់ប្រែមួយមួយវចនានីការពាក្យអាមៈផន្តេអតិថាដូច្នេះពុទ្ធេគឺលោកសុថៃពលហើយផន្តេបបងដល់ចម្រើនអាមៈពិតមែនអានេះបើយើងប្រែມັນចង់ទម្លុះណាប្រែដាច់អាមៈផន្តេអតិថាណាអតិថាបបពុទ្ធបងដល់ចម្រើនអាមៈពិតមែនហើយដូច្នេះណា
វត្តេគឺលោកសថៃពលហាអញ្ចឹងប្រយោគកម្មណាតើប្រែថាគឺលោកសថៃពលហាហ្នឹងបើប្រយោគកម្មវចនានេះជាវត្តកម្មវត្តេនេះជាកិរិយាអនៈណាកិរិយាស័ព្ទកម្មហើយគឺលោកសថៃគឺជាអនៈភិន្នកម្មតែបើប្រយោគធម្មតាយើងមិនត្រូវតេអ្នកសេដ្ឋីណាវចនាំងវត្តាំងប្រយោគកម្មណាតារសាវិច្រែកត្រូវទៅជាវចនេវតេវិញតែបត់អនិភិហេតកតាដោដោតែបត់នាមដែលជាវតកម្មនិងកិយាស័ព្ទតែប៉ុណ្ណោះអញ្ចឹងកាលណាបើសថៃនឹងពោប្រាប់ទទួលថាខ្លួនអញ្ចឹងមិនមែនហើយក៏ព្រះអង្គត្រឹមត្រាស់ពាក្យវត្តផ្ានៅខាងក្រៅមកចាប់ពីឧបាសករហូតដល់ពោរេតេអេវៈនិតិថាណយឆ្នេះអញ្ចឹងយេវៈនឹងកើតគាត់ឃើញណាមកពីពោរន្តេបងនឹងអេអេវៈអាយ៉ាយៈនឹងគឺយៈអាចោះយៈកុំណាចាត់រំដឹកឃើញនឹងសម្បោណាអាយេវៈយេវៈនឹងជាទូទៅយៈនឹងវាចោះជាមួយនឹងអេវៈនឹងឯងគូវាយៈវៈមានតែយៈមានណាក្នុងអីសន្ធិនៅក្នុងអីសន្ធិនៅក្នុងចញ្ញៈសន្ធិណាព្រោះយើងចញ្ញៈណាតែនិយាយទៅណាអន្តិបោកកម្មទី4តាតាទៀតណាតាឧបាសកៈអ្នកអវញ្ញតាពាំងអញ្ចឹងយើងចាប់តនេះមួយទេណាហើយអ្នកអវញ្ញតាពាំងឯងកិច្ចអាស័ព្ទអវញ្ញតាពាំង1អ្នកអវញ្ញអវញ្ញតាពាំង2ប្រែថាម៉េចតោះអបាសកៈមនីលបាសកៈម៉ាក់បាទនឹងប្រយោគភាវៈណាអញ្ចឹងយើងត្រូវរកណាបើចង់ប្រែជាភាវៈខ្ញុំប្រែថាតេអ្នកអតយាគឺអ្នកអវិមានិតាពាំងມັນក៏បីសំកុំសង្កល់ឬມັນក៏បីមើលມັນក៏បីមើលងាយបញ្ញានេមិអបកាំងនិតិថាដូចណែបញ្ញានេមិឈ្មោះថារីបនអបកាំងតិចតិចទួយណាណាມັນក៏បីមើលងាយថាបននឹងប្រហែលតិចទួយនេះទៀតណាស់ឥឡូវបញ្ចូលមកទៀនណាំងទៀតមកទៀនទៀនណាំងមកទៀតមកណាទៀនណាំងរីទៀនតយាណាតយាគឺអ្នកយ៉ាតយាណាតយាគឺអ្នកតត់ខ្វាឲ្យហើយអជាស្រ័យមកទៀតណាមានហើយមានហើយមានហើយណាតយាគឺអ្នកតត់ផ្ាឲ្យហើយទៀនណាំងនៅទៀនភិក្ខុសង្ឃាសៈដល់ភិក្ខុសំមានទេសៈពុទ្ធប្រមុខខាសៈមានប្រពុតប្រកាសស្មារដោយតថាគតជាប្រធានអ្នកអវមញ្ញតាពាំងមិនក៏បីមើលងាយអបកានិតិថាណាមានប្រមាណតិចតួចឡើយតោះណាប្រែជាប្រយោគភាវៈវិញណាតើអ្នកម្ដងទៀតណាម្ដងទៀតណាឧបាសកមនីលបាសកតាយាគឺអ្នក
អ្នកអវមញ្ញតប្រាំមានកបីមើលងាយបញ្ញាមេមេអបកម្មអតិថាដូចឆ្នាបញ្ញាមេមេឈ្មោះថារីបតអបកម្មតិចទួយអានេះគេវាប្រែក្រោយអ៊ីលេសាប់ឬក៏វាចង់ប្រែទំនុកតាយ៉ាគឺអ្នកអ្នកអវមញ្ញតប្រាំមានកបីមើលងាយបញ្ញាមេមេអបកម្មអតិថារីបតមានប្រមាណតិចទួយដូចឆ្នាឡើយនឹងប្រែទំនុកអើដូច្នេះជាមួយនិតិក្រោយវិញណាណាគេប្រែតំនោះចឹងតយ៉ាគឺអ្នកឡើងខារិមឡើងតយ៉ាមកពុទ្ធភវៈបន្តទៀតតយ៉ាគឺអ្នកតត់ស្វាឲ្យឬក៏ស្វាយឲ្យទៀននឹងនៅទៀនពិខសង្ខេសាដល់ពិខសំមានវិសាកពុទ្ធប្រមុខាសៈមានប្រពុតប្រកបស្មារដោយតថាគតជាប្រធានណាអ្នកអបមញ្ញតាពេងມັນក៏បីមើលងាយអបកម្មនិតិថាមានប្រមាណតិចតួចដូចនេះឡើយហេព្រោះថាឬក៏ពិតមែននេះគេហៅតលហៃតលហៃកម្មបច្ចៈឲ្យច្បាស់បន្ថែមទៀតឲ្យរត់តាមមកជាមួយនឹងការពោខាងលើរបស់ព្រះអង្គនេះហេព្រោះថាបណិតៈបរិសារីបណ្ដោះជាបណ្ឌិតទាំងឡាយការន្តាកាលធ្វើបញ្ញាននៅបនបរន្តអេវៈរមែងពេញមែនបិទ្ធបញ្ញាអ្នកដាច់បនអនុក្រមេអ្នកតាមឡំដាប់វិវដ្ឌមុខភិជនាវិជ្ជាឧតកេអ្នកជាស្រ័យវិជ្ជានេះដាក់មកក្រោយគេបងអស់បើសិនវាជាប្រមុខប្រយោគអបមាអញ្ចឹងណាអញ្ចឹងវិវដ្ឌមុខភិជនាឧតកេអ្នកបរន្តវិជ្ជាណាដូចជាដូចជាគេដូចជាភាជមានមាត់បើកចំហកាលពេញដោយទឹកដោយទឹកដូចនេះឯងព្រោះទឹកបានខ្លួនណាពេញកាលពេញព្រោះទឹកដោយដោយតាយ៉ាដោយណាអនុសង្ខង្គិតវាធម្មន្តេសន្តោកាលត្រង់តនៅអនុសង្ខិឲ្យសម្ដែងនៅធរអហត្រាឲ្យគៀថាំងនៅវាថាអ៊ីបាននេះមានបមញ្ញថាបញ្ញសាណមតង្គកវិសតិអតបន្ទុនិបាទេនេះអតកំខោបេពរតិពរតិជីរោបញ្ញសាខោកាំងខោកាំងបេអាចេណាំងអតិថាដូចនេះហ្នឹងបើកណាអាហៈហ្នឹងបើកប្រយោគជាថាងមកអញ្ចឹងពេលយើងថន្តិយើងបាញ់តិចតិចណាត្រឹមតែអាចេណាងបានហើយកាលណាបើយើងតិចដល់អតិតិចលើលើបានណាណាប្រកាសថាព្រះអង្គពោត្រឹមតែអាចេអាចណាងទេតាចឹងឡើងមកបកលោរីបុកកលមាវៈបញ្ញេថាគង់មើងាយបញ្ញាស័កនៅបនអ្នកមកតាំងអាកមិសតិអតិថាដូចឆ្នែមកតាំងរីបនតិចតួចអ្នកអាកមិសតិនឹងមិនឲ្យផលណាអបិកនៅកបិឧបមាថាក្រាដែរអតិកំខោរីក្អមទឹកឬក៏ឆ្នាំងទឹកបរតៈរមែងពេញឧបពន្ធុនិបាទេនេះដោយកិរិយាធ្លាក់ចុះនៃដំណក់ទឹកនិបាទេនេះហ្នឹងប្រតិការធ្លាក់ចុះណាយើងថានិបានិបាដល់និបាហ្នឹងប្រតិការធ្លាក់ចុះក្នុងចន្លោះនៃបតនិងប្រយោគដល់នេះចាក់ធ្លាក់ចុះចន្លោះចឹងមកនិបាដែរឧបពន្ធុនិបាទេនេះដោយកិរិយាធ្លាក់ចុះនៃដំណក់ទឹកពន្ធុដំណក់ណាណាហើយណែមកនេះកហតេធីរោរីបុគ្គលដែលជាព្រះប្រាជ្ញានេះមានប្រាជ្ញាធីរោរីនេះមានប្រាជ្ញាអាចេណង្ការសំសំឡើងមកប
ញ្ញាណនៅបនថោកាំងថោកាំងបិសូម3បន្តិចម្ដងបន្តិចម្ដងបរតៈរមែងពេញបានបញ្ញាស័កដោយដោយបនចោលគេបានចឹងបញ្ញាស័កហ្នឹងហេតុអីបានយើងប្រែថាដៃបនព្រោះយើងមើលអត់ខាងលើបញ្ញេនេះបរតៈអើណាចឹងដល់ក្នុងគេថាលោកអត់សេជាបញ្ញេអ្នកកើទេណាព្រោះខ្លះហ្នឹងគេថាគណៈរបស់គេត្រូវការគ្រូចឹងទៅត្រូវការសង្យោគគ្រូឬក៏ត្រូវការទីខៈគ្រូណាចឹងព្រះអង្គសេជាបុលជាបញ្ញាស័កវិញម៉ាគេថាប៉ណ្ណឹងប្រែបានទេប៉ណ្ណឹងណាប៉ណ្ណឹងប្រែបានហើយបលៃប្រែនេះប្រែតាលំដាប់ហើយណាណាអត់ចាំបាច់លោតអីបញ្ចូលអីវាឆ្ងាយទេថ្ងៃមុនណាគេថាមកណាអញ្ចឹងប៉ណ្ណឹងចុះយើងដល់មកសម្រាប់បន្តិចដើម្បីបន្តបាទតោះខ្ញុំកំពុងចំពោះប្រកណត្រៃតោះឯណាដែលខ្ញុំប្រកាសរណណាធ្វើហើយនាំព្រះគុណព្រះធម៌